បាទជម្រាបសួរប្រិយមិត្តដែលនៅក្នុង Facebook ទាំងអស់ជាទីគោរពសូមមេត្តា comment បាទ comment សូមមេត្តា comment តើខ្ញុំមើលឃើញអត់ដឹងមូលហេតុអីបានជាខ្ញុំមើល comment អត់ឃើញបាទជម្រាបសួរនៅតែមិនឃើញដដែលជំរាបសួរជំរាបសួរឋានន្តបងនីរស្មីសែមស្រស់ធ្វើផ្លាកយីហោនិងព្រីនរូបខ្នាតធំម៉ែក្រាំងទៀតបន្តទៀតបាទមានខមមិនតទៀតទេបាទតទៅខមមិនរត់អានឹងបានយើងអាចជជែកគ្នាបានសួស្តីខមមិនតទៀតបាទខ្ញុំជឿថាប្រហែលជាប្រិយមិត្តខមមិនច្រើនតែមើលមិនឃើញអ្នក view ឡើងរហូតបាទឡើងចេះតែឡើងទៅឡើង1 2 3ដល់107ឡើងរហូតបាទឡើងបើតើអ្នកខមមិនមិននឹងជានៅឯណាណាសំទោសខមមិនតទៀតប្រិយមិត្តបាទបាទបើសិនជាខមមិនមិនកើតទេខ្ញុំនឹងនិយាយសារខ្លីហើយបើអានខមមិនបានអានបើអត់ទេគឺយើងនឹងបញ្ចប់តែម្ដងនៅខ្ញុំនឹងកុំឲ្យខាតពេលបាទប្រធានបទយើងដាក់ហើយយើងនិយាយតែម្ដងតោះតោះអឹមចាប់ផ្ដើមនិយាយតែម្ដងខ្ញុំសូមមើលខមមិននៅក្នុងនេះមើលអឹមបាទលីលីមើលនៅក្នុងទូរស័ព្ទផ្សេងទៀតឃើញខមមិនបាទនៅក្នុងទូរស័ព្ទមួយនេះមើលឃើញខមមិនតែຕ້ອງទូរស័ព្ទខ្ញុំនេះមើលមិនឃើញខមមិនអាទូរស័ព្ទយើង live ផ្ទាល់ណាឃើញបងគៀងហ៊ូឃើញសូន loss ឃើញបងរ៉ាឃើញវឌ្ឍនាឃើញក្តីសង្ឃឹមបាទប៉ុន្តែនៅក្នុងណែអឹមនេះគឺមើលមិនឃើញមូលហេតុអីសង្ស័យមកវិទូរស័ព្ទខ្ញុំចាស់ពេកទេថាទូរស័ព្ទនេះដូចជាច្រើនឆ្នាំដែរហើយទូរស័ព្ទច្រើនឆ្នាំដែរហើយណែចាស់គេថាលោកគ្រូបកកែប្រើទូរស័ព្ទឡើងខ្ទេចអេក្រង់តាប៉ិនមែនទេអាដៃយើង scroll ទៅអាមួយហ្នឹងវាល្អបាទអញ្ចឹងអត់ចង់ទៅណាដូចជា comment នៅក្នុងនេះមើលឃើញនៅបាទនៅអញ្ចឹងតបើកទូរស័ព្ទពីរទៅបាទមិនអីទេបើចង់បើខ្ញុំចង់មើល comment ខ្ញុំមើលទូរស័ព្ទមួយនេះអញ្ចឹងប្រិយមិត្តណែផ្នែកខ្ញុំមើលខ្ញុំមើលមកនេះណាបើសិនជាចង់អានខមមិនឥឡូវខ្ញុំសាកអានខមមិនប្រិយមិត្តមើលបើនៅក្នុងទូរស័ព្ទខ្ញុំនេះគាំងត្រឹមណែស្លាកយីហោព្រីនរូបខ្នាតធំមកដល់នេះគឺមកដល់គីមឆនហើយបាទគីមឆនឈុំមកដល់អាស្រីមាសស្អីហើយហើយចំណែកនៅក្នុងនោះគឺអត់មានឃើញមានរស់ចន្ទធីបាទជម្រាបសួរអញ្ចឹងសារិកាចាំគូបាទតាបលួសេងធីរាឃើញអត់ឃើញទេបាទមើលក្នុងនេះមើលខមមិនអត់ឃើញទេឃើញនៅក្នុងនេះអានេះមើលឃើញណាបាទអានេះវាបាទមើលដល់ចាន់ក្តឹបលបងចិត្តបាទអឺសុកឃៀងអឺសុកឃឿនអូមីស្ទ័របាទអូខេតោះយើងចាប់ផ្ដើមតែម្ដងទៅប្រិយមិត្តបើសិននេះខ្ញុំចង់អានខមមិនគឺខ្ញុំនឹងចូលមើលខមមិនប្រិយមិត្តក្នុងនេះណាប៉ុន្តែខ្ញុំសូមទោសអត់អាចអាននៅខាងនោះបានទេបាទ
អញ្ចឹងខ្ញុំប្រើទូរស័ព្ទពីរបាទតោះយើងបន្តតែម្ដងកុំឲ្យខាតពេលបាទប្រធានបទទី1អាមេរិកថាទេអាមេរិកថាបោកទេបាទមានប្រិយមិត្តម្នាក់គាត់សម្បូរពិសិដ្ឋណាសម្បូរពិសិដ្ឋគាត់ខមមិននៅក្នុងខ្ញុំផុសចំណងជើងអត្តបទគាត់ថាគាត់អត់យល់ទេប៉ុន្តែមិនដឹងសម្បូរពិសិដ្ឋចូលមកឬអត់ទេនេះមិនដឹងតែគាត់ចូលពួកខ្ញុំអានខមមិនអត់ដឹងមិនដឹងជានរណានរណីខ្លះឬឥឡូវនេះបាទអញ្ចឹងមានតែត្រូវដោទូរស័ព្ទហ្នឹងទៅបាទទៅដោទូរស័ព្ទនឹងចេញពីព្រោះទូរស័ព្ទខ្ញុំនេះគឺបើនិយាយទៅម៉ាក់ទូរស័ព្ទចិនទូរស័ព្ទចិន Huawei ទិញប្រសពខ្មែរមកយូរហើយតាំងពីនេះណោះបាទដូចជា2ឆ្នាំហើយ Huawei បាទហើយណាងហើយដល់ពេលវាប្រើវាយូរដែរផ្ទុកតនន័យថតផង live ផងយូរយូរទៅវាអាចនឹងចាស់ហើយវាអាចមកពីចាប់អ៊ីនធឺណិតមិនស្ូវបានអីយ៉ាងណាគឺមិនដឹងទេឬក៏ណែអាចមានបញ្ហាជាមួយនឹងគេកំពុងតែ hack ឬក៏មានអ្នកណាកំពុងទៅវាយលុកអីមិនដឹងប៉ុន្តែអំបញ្ញមិននេះខ្ញុំបានប្រាប់ទៅអ្នកជំនាញអ្នកកាន់ page របស់ខ្ញុំនេះឲ្យគាត់មើលថាតើមានរឿងអីកើតឡើងបាយចាំមើលចម្លើយគាត់យ៉ាងម៉េចពេលដែលផ្សាយផ្ទាល់ចប់នេះ admin ក៏គាត់នឹងប្រាប់ខ្ញុំថាតើវាមានបញ្ហាអីកើតឡើងបាទអញ្ចឹងដូរថ្មីទៅរស់ចន្ទធីដូរហេត្រូវតែដូរហើយបាទត្រូវតែដូរហើយបាទប៉ន្តែយើងមិនអីទេខ្ញុំនឹងដូរទូរស័ព្ទនេះនៅចាំមើលអាចមួយសប្តាហ៍ទៀតបាទសប្តាហ៍ទៀតយើងទៅផ្សារមើលតើមានណាដែលតម្លៃប្រហែលប្រហែលហ្នឹងបាទអញ្ចឹងប្រិយមិត្តសូមមេត្តាខន្តីអភ័យទោសខ្ញុំនិយាយជាមួយប្រិយមិត្តប៉ុន្តែពេលដែលខ្ញុំឆ្ងប់គឺខ្ញុំឆ្ងប់អានខមមិនព្រោះខាងនេះបានមានខមមិនណែនៅនោះអត់មានទេមើលឃើញនេះតោះឥឡូវយើងចាប់ផ្ដើមតែម្ដងបាទដូចជាងអ្នក view ក៏អត់មានច្រើនដែរគាត់អត់អានខមមិនគាត់នោះណាឥឡូវប្រធានបទទី1គឺបោកនិយាយអំពីបោកបោកហ្នឹងខ្ញុំដាក់និយាយថាអាមេរិកថាទេបោកទេហើយបោកគឺជាប្រភេទនេះវប្បធម៌របស់ទុច្ចរិតជនបោកគឺជាប្រភេទនេះវប្បធម៌ទុច្ចរិតជនខ្ញុំអត់ចង់សម្ដៅទៅលើរដ្ឋាភិបាលទេទូទៅលើផែនដីឲ្យតែពាក្យថាបោកនេះគឺធ្ងន់ធ្ងរណាស់ហើយមនុស្សដែលល្អបរិសុទ្ធគេមិនដែលទៅបោកទេណាគេនិយាយដោយស្មោះត្រង់អានឹងគឺអញ្ចឹងឥឡូវបោកកាលពីម្សិលមិញរដ្ឋមន្ត្រីនេះក្រសួងនិយាយខ្ញុំថារដ្ឋមន្ត្រីថារដ្ឋាភិបាលតែម្ដងនិយាយឲ្យថាអញ្ចឹងតែម្ដងហេតុអីមិនថាអញ្ចឹងឲ្យតែមន្ត្រីរដ្ឋមន្ត្រីឬក៏ក្រសួងអានឹងជារដ្ឋាភិបាលហើយព្រោះអានឹងជាប់ជួបទៅជួបប្រជុំជាមួយក្រុមហ៊ុនរបស់អាមេរិកហ្នឹងមិនជួបឯកជនណាមិនមែនទៅជួបរឿងលក្ខណៈគ្រួសារឯណាអញ្ចឹងយើងថារដ្ឋាភិបាលចុះដែលរដ្ឋាភិបាលក្រសួងកាងារកាលពីម្សិលមិញនេះបាននិយាយថាណែនិយាយថាអញ្ចឹងអាមេរិកក្រុមហ៊ុនដ៏ធំមួយនៅលើពិភពលោកបង្កើនការទិញសម្ភារបំពាក់ដល់តែប្រកាសអញ្ចឹងគណៈបកប្រជាជនប្រកែកណាស់ប្រិយមិត្តខ្ញុំនិយាយច្រើនដងរឿងដូចកែមលីកែមលីបើកុំតែមាន Facebook កុំអីស្លាប់នឹងពោះចឹកទេណាគេថានៅហាងកាហ្វេនៃ Total ហ្នឹងអត់អនាម័យដាក់ធុងសំរាមអត់ផ្លិចយកទៅចាក់ឲ្យពោះវារត់ទៅចូលធុងសំរាមហ្នឹងកែមលីគាត់ទៅអង្គុយចិត្តហ្នឹងចៃដន្យគាត់ងើបទៅបត់ជើងទៅល្អិលបោកក្បាលពុកបែកឈាមហូរបោកក្បាលទៅទៅប៉ះជាមួយនឹងកែមជាងហ្នឹងហូរទៅក៏ខ្ទាតទៅត្រូវណែខ្ទាត
ទៅត្រូវធុងសំរាមនឹងពោះចេញមកចឹកគាត់ចំកកដឹកទៅពេលអត់ទាន់ស្លាប់បាត់ហើយទូទូទាំងអស់គេកាត់ទៅគេមានយំអីចឹងទៅគេធ្វើសែងទៅពេទ្យហើយគេពាក់អាវគាត់ទៅនេះនេះហើយគេទៅគម្រាមប្រពន្ធណាកុំនិយាយណាកែមដីស្លាប់ពោះចឹកហើយគេចាប់គេអីចឹងទៅអញ្ចឹងបើអត់មាន Facebook ហ្នឹងណាកែមលីស្លាប់ពោះចឹកទេមិនមែនមានបញ្ញាទៅបាញ់ទេអត់មានទេអានឹងគឺកំពូលតាំងពីដើមមកកុំមនីនឹងគឺគេបោកអារឿងប្រព័ន្ធផ្សព្វផ្សាយនឹងឥឡូវវាស្ដែងនឹងភ្នែករដ្ឋាភិបាលក្រសួងការងារនេះយថាអាមេរិកក្រុមហ៊ុនធំមួយនឹងបង្កើនបញ្ជាទិញសំទុះងាកមកនេះដោយរឿងអត់សូវចាំងបាទណែបង្កើនការបញ្ជាទិញដល់តែពេលឥឡូវគេចេញឆ្លើយតបមកគេថាទេក្រុមហ៊ុនអាមេរិកនឹងគឺព្រមានរដ្ឋាភិបាលតាដាក់លក្ខខណ្ឌមិនមែនបញ្ជាទិញទេអានឹងយោងតាមនៃការ share របស់អាដាមអេងឈៀងអនុប្រធានគណៈបកសង្គ្រោះជាតិបាន share ខ្ញុំមើលទៅវាហួសចិត្តណាបោកលើគោកប្រិយមិត្តឥឡូវខ្ញុំលើកបោក5យ៉ាងប្រិយមិត្តស្គាល់ថាបោកជាក់ស្ដែងអានឹងហៅថាបត់ល្មើសបោកជាក់ស្ដែងបើគណៈបកជនហៅថាបត់ល្មើសជាក់ស្ដែងខ្ញុំហៅឈ្មោះនឹងថាបោកជាក់ស្ដែង5យ៉ាងតើមានអីខ្លះដែលឃើញនឹងភ្នែកទៅហើយទៅនិយាយផ្សេងទី1បោករឿងថ្ងៃនេះអ្នករដ្ឋាភិបាលក្រសួងការងារថាអាមេរិកបង្កើនការទិញសម្លៀកបំពាក់និងស្បែកជើងទៅបោកឲ្យកម្មករឲ្យបោកឲ្យកម្មករគ្នាអអាហ្នឹងបើមិនអាចកំផោមួយឆ្កែអអាបោកឲ្យគ្នាអហ្នឹងខឹងអាក្រក់ណាមនុស្សបើអត់អអត់ខឹងទេអូអាបោកឲ្យអខឹងអាក្រក់ណាអាថាទៅសង្ឃឹមតែបានអីមួយស្រាប់ទៅក៏លុញឆេអូអានោះខឹងដាច់ក្បាលគេទុយបោក5យ៉ាងទី1ថ្មីថ្មីនេះអាមេរិកក្រុមហ៊ុនធំមិនបញ្ជាកម្ងកើនទិញបង្កើនការទិញទេតែរដ្ឋាភិបាលថាបង្កើនការទិញហើយគេបានចេញសេចក្តីប្រកាសមកនឹងយកមុខទៅណាគេប្រកាសក្រុមហ៊ុនគេប្រកាសផ្ទាល់នឹងខ្មាស់គេណាបោកទី2រឿងសម្លាប់កែមលីសម្ដេចតេជោបញ្ជាក់ច្បាស់ណាស់ថាអ្នកដែលសម្លាប់កែមលីនោះអាចជាអាមេរិកដែលគាត់ប្រើឈ្មោះជុនច័ន្ទបុត្រមកបាំងឬក៏អាចនិយាយថាអ្នកដែលសម្លាប់រោងតាម Fresh New ដែលគេបានចុះទៅសម្ភាសលោកណែរដ្ឋាភិសាលដែរនោះហាក់បីដូចជាចង់ចោទថាអាមេរិកសម្លាប់កែមលីអញ្ចឹងបោកទី2ណាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននឹងគាត់ប្រាប់ច្បាស់ណាស់គាត់ស្ដឹងច្បាស់ណាស់ថាជួបសម្លាប់មិនមែនសម្លាប់កែមលីទេអញ្ចឹងវាបោកទេអ្នកដែលចាប់ជួបសម្លាប់នឹងវាមិនមែនការពិតទេចាប់បោកទេអ្នកដែលសម្លាប់ណែជួបសម្លាប់ពិតប្រកបនឹងគឺសេអាអាមេរិកតើអានឹងបោកទី2អានឹងឃើញសម្ដីសម្ដេចផ្ទាល់ប្រិយមិត្តហ៊ានមូលបង្កាច់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយើងគិតមើលតើតឡាការនឹងនៅគ្រប់សម្ដេចដល់ពេលណាបើសម្ដេចបញ្ជាក់ច្បាស់ហើយមិនក៏មិនដោះលែងជួបសម្លាប់មកថាជួបសម្លាប់នឹងមិនមែនសម្លាប់កែមលីទេបោកទី3បោកកាលមុនណា Fresh New បាទប្រហែលថ្ងៃនេះលោកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិយាយច្បាស់ឲ្យចេះនិយាយថា
វាអត់មានរឿងអីយកអាប្រធានបតនឹងមកនិយាយទេអាប្រធានបតរឿងហ៊ុនសែនទៅនិយាយនឹងវាអត់បានកាសវាអត់ប្រយោជន៍អីទេបាច់ទេបាទហើយរឿងគម្រាមកំហែងសូកអាប្រិកគេដាក់ណាគម្រាមកំហែងទេគាត់ចាំនិយាយតែចឹងទៅ refresh new ទៅបោកថាដែលស្ថានទូតអាមេរិកថាជនចិនបតនឹងគឺមនុស្សស្គួតលីលាទៅទៅជាអញ្ចេះទៅអានឹងស្ដែងនឹងភ្នែកណាប្រិមិត្តខូនស្ដែងហ្នឹងហ្មងបោកទី4ណែបោកទី4កាលលើកមុននោះលិខិតរបស់ក្រុមហ៊ុនធំ Walmart របស់អាមេរិកខ្ញុំចាំបានបាទគឺគេព្រមានគេសុំរដ្ឋាភិបាលគោរពទៅតាមលក្ខខណ្ឌទៅតាមលក្ខខណ្ឌដែលគេតម្រូវឲ្យមានការគោរពសិទ្ធិមនុស្សមាននីតិរដ្ឋមានច្បាប់ឲ្យត្រឹមត្រូវប៉ុន្តែគេទៅបោកថាណែក្រុមហ៊ុន Walmart ដ៏ធំនៅអាមេរិកហ្នឹងណាបានបន្តការគ្រប់គ្រងរដ្ឋាភិបាលហើយទៀះកំភ្លៀងបកប្រឆាំងមកកំភ្លៀងអញវាទៅឯណានោះព្រៃជីវិតមើលបាទព្រៃជីវិតអញ្ចឹងបើគេថាករណីបោកនឹងវាថាវាធ្ងន់ធ្ងរមែនទែនបោកទី5បោកចុងបញ្ចប់ដែលខ្ញុំនិយាយម្សិលមិញណាសម្ដេចតេជោគាត់ថាឆ្នាំ2000អូឆ្នាំ1982គាត់ថាឲ្យបារាំងមកបើកសាលារៀននៅស្រុកគាត់មិនជឿទេអញ្ចឹងបានជាភាសាបារាំងធ្លាក់ចុះយ៉ាប់នៅឆ្នាំ1982ណាកុំថាឡើយរៀនភាសាបារាំងសំបីតែស្ដាប់បទសិនស៊ីសមុទ្រក៏គេចាប់ដាក់គុកដែរបោកកំពូលបោកមកបោកជាក់ហើយគេហៅថាបោកជាក់ស្ដែងមិនបត់ល្មើសជាក់ស្ដែងឥឡូវប្រិយមិត្តសរុបនឹងមើលចន្លោះឆ្នាំនេះបងប្អូនយើងដឹងគ្រប់គ្នាណាចន្លោះឆ្នាំ79ដល់ឆ្នាំ88 89ហ្នឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ដែលទើបទៅដកទ័ពហើយកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ណាប្រទេសសង្គ្រាមរវាងពួកកុម្មុយនីសនិងសេរីកុម្មុយនីសវាចងផ្ដុំកុម្មុយនីសទៅបារាំងប្រទេសសេរីហ្នឹងបារាំងមានតែផ្គុំគ្នាផ្ដួលពួកកុម្មុយនីសរឿងអីទៅសហការជាមួយហ៊ុនសែនហើយណាមួយទៀតជំនាន់នឹងយួនវាគ្រប់គ្រងអំណាចទេបោកឈ្ងុយស្ដែងនឹងភ្នែកបោកគេហៅថាបីដាបោកហ្មងបាទគឺមិនដឹងយាននិយាយថាម៉េចអាហ្នឹងសំទោសបាទអាសំទោសបាទសូមសាកថ្មទីអាខាងនេះវាចិត្តអស់ថ្មដែរបាទឥឡូវសរុបសេចក្តីមកវិញដែលខ្ញុំនិយាយថាបោកគឺជាប្រប្រៃនីរបស់ទុច្ចរិតជនហេតុតែមិនថាប្រប្រៃនីពាក្យថាប្រប្រៃនីមានន័យថាដកដ ael ដកដ ael ហើយបើយើងយកជនបោកប្រាស់នឹងធ្វើជាអ្នកដឹកនាំជាទៅថ្វាយបង្គំមានន័យថាយើងនឹងខួរក្បាលប្រគុណខួរក្បាលប្រគុណមនុស្សយើងខំទៅវត្តខំទៅដុតធូបខំទៅចូលព្រះវិហារណាខំទៅបួងសួងបន់ស្រន់នឹងដើម្បីឲ្យមនុស្សនឹងរៀនធ្វើអំពើល្អហើយយើងនាំគ្នាទៅហៃអើជាមួយជនទុច្ចរិតប្រប្រៃនេះបោកប្រាស់ឥឡូវខ្ញុំនិយាយបោក5យ៉ាងអានឹងគឺអត់មានលៀបពណ៌ពីណាទេប្រិយមិត្តមកថាខុសប្រាប់តែលោកគ្រូតារាខុសហើយអត់មានលៀបពណ៌ពីណាទេខ្ញុំនិយាយបច្ច្រាស់មកវិញចុះបោកទី1ខ្ញុំនិយាយពីខាងក្រៅមកវិញណាគឺឆ្នាំ1982ហ្នឹងណាគ្មានភាសាបារាំងឯណាសំបីតែស្ដាប់បទសនីសមុទ្រហ្នឹងគាត់ចាប់ដាក់គុកដែរអ្នករៀនភាសាអង់គ្លេសរៀនភាសាបារាំងលួចរៀនផ្លុំធូករៀនណាអាផ្លុំធូកគេដឹងគេចាប់ផ្លឹងគីឡូទៅទៀតបោកឈ្ងុយពេកអត់ពេកបោកទី2បោកត្រឡប់ទៅឬថាសម្ដេចតាជូគាត់ប្រាប់ច្បាស់ហើយនៅប្រទេសអូស្ត្រាលីនិយាយផ្ទាល់មាត់ផ្សាយផ្ទាល់ខ្ញុំស្ដាប់ខ្ញុំតាមដានពីដើមដល់ចប់ហ្នឹងគាត់ថាជួបសម្លាប់ហ្នឹងមិនមែនសម្លាប់កែមលៃទេហើយមិនក៏តឡាការនៅចាប់ជួបសម្លាប់ហ្នឹងអានឹងបោកទី2បាទបោកទី3រឿងថា
ដែលអាមេរិកទៅផ្ទះកភ្លៀងក្រុមហ៊ុន Walmart ទៅផ្ទះកភ្លៀងគណៈបកប្រឆាំងនឹងវាអត់មានផ្ទះស្អីទេគេប្រមានរដ្ឋាភិបាលថាបោកទី4បោកទី4នេះថ្មីនេះគឺគេដែលក្រុមហ៊ុនអាមេរិកបានចេញសេចក្តីលិខិតឆ្លើយតបជាមួយរដ្ឋាភិបាលហើយបាទគេថាអត់មានការបញ្ជាកម្ងតិញថែមអ្វីទេបាទគឺបោកបាទបោកទាំងអស់ហ្នឹងប្រិយមិត្តអាចមើលឃើញហើយថាវាគឺជាប្រពៃណីទំនៀមទម្លាប់ហើយឥឡូវយើងសួរដាក់សំណួរសួរមើលសួរថាតើវាបោកមែនអត់ហ៎វាច្បាស់នឹងភ្នែកហើយហ្នឹងបោកចុងក្រោយបោកទី5គឺបោកមូលបង្កាច់សម្ដីសំបីអូអាហ្នឹងមានទោសធ្ងន់ណាស់ណាយើងកុំនិយាយអាមូលបង្កាច់សម្ដីគេហ្នឹងមានទោសធ្ងន់ណាស់មូលបង្កាច់សម្ដីនៅអគ្គរដ្ឋទូតអាមេរិក Fresh New ហើយធ្វើអឹងហើយដល់មានរាយការណ៍ឡើងដូចផុសហ្នឹងទៅប៉ុន្តែកុំសង្ឃឹមថាមានគេចាញ់បោកអស់សោះបាទប្រិយមិត្តចំណុចទី2ដោយសារតែថ្ងៃនេះបានមើលខមមិនអត់ឃើញទេអោនពិបាកដែរបាទធ្លាប់តែមើលផ្ទាល់ចេះដល់អោនគឺមើលមិនឃើញទេមានអ្នកខមមិនដូចជាប៊ុនធឿនលេងណែអត់ទាំងឃើញអ្នកចុចមេដៃទៅទៀតណាអ្នកចុចមេដៃឡាយអត់ឃើញផងបាទឃើញតែអ្នក view កើនអ្នករត់ដងពេលយើងនឹងយើងឃើញត្រូវឃើញមេដៃយើងត្រូវឃើញបេះដូងយើងត្រូវឃើញមុខខឹងបាទយើងត្រូវឃើញមុខសោចដល់ឥឡូវអត់ទេបាទអត់មានឃើញតែក្នុងនេះឃើញព្រាតហោះដោយផ្កាយបាទនេះដូចជាច្រើនណាបាទហោះដោយផ្កាយមេដូងមេដៃនឹងហើយអូមានអ្នកសោចខ្លះបាទក្នុងនេះមើលស្អីក៏មិនឃើញដែរបាទអញ្ចឹងមេតាខន្តែពេទុបាទប្រហែលជាខ្ញុំមិនដឹងថាមកពីដល់ពេកខ្ញុំមានបញ្ហាអីយ៉ាងណាឬយ៉ាងណាអីក៏មិនដឹងទេបាទគឺសូមមេត្តាកាន់តែពេទោសប្រជាខ្ញុំត្រូវការដូរទូរស័ព្ទបាទត្រូវដូរទូរស័ព្ទអញ្ចឹងចំណុចទី2ណាបងប្អូនយល់ប្រហែលជាបងប្អូនមិនយល់ទេខ្ញុំទៅសេថាណែរដ្ឋាភិបាលបើកមុខឬបើកគូតមួយណាអាក្រក់ជាងរឿងបើកមុខនិងបើកគូតនេះគឺវាមិនមែនជាពាក្យអសរោះអីទេរឿងបើកមុខឬបើកគូតនេះណាវាដោយសារតែមានប្រវត្តិបាទមានប្រវត្តិបើនិយាយទៅដើរព្រៃប្រវត្តិក្មេងឬក៏ចាស់គាត់ឃ្វាលគោគាត់ដើរព្រៃដល់ទៅពេលឃ្វាលគោដើរព្រៃទៅណាគឺត្រូវទៅនៃបាត់ជើងធំបាត់ជើងធំហើយបាត់ជើងធំទៅកពោតព្រៃទៅកពោតព្រៃវាមាន2អ្នកខ្លះនឹងចូលកពោតព្រៃទៅអង្គុយទៅណាសុំទោសបាទអានេះគឺការពិតទេបងប្អូនអ្នកកើតចំនួនថ្មីអត់ទេបើអ្នកកើតតួនចំនួនខ្វៀលគូដូចខ្ញុំក៏ដឹងច្បាស់ដល់ទៅពេលទៅកពោតព្រៃទៅគាត់អង្គុយចេញតែក្បាលអង្គុយទៅឃើញតែក្បាលហ្នឹងគេដឹងថាអូមួយដាក់មីនណាចេញតែក្បាលគឺដាក់មីនណាបាទដល់តែមួយទៀតគឺបាត់ក្បាលចេញតែគូតណាអញ្ចឹងប្រិយមិត្តមើលដាក់បន្ទុកវិនិច្ឆ័យណាតើបច្ចុប្បន្ននេះទង្វើបោកបំភាន់មហាជនណារបស់រដ្ឋាភិបាលហ្នឹងណាតើគាត់បើកគូតឬបើកមុខណែអានឹងគឺជាចងល់មួយដែលយើងត្រូវដើរតើបើកគូតឬបើកមុខបើសិនជាបើកមុខណា
មានន័យថាបិទគូតបើសិនជាបិទមុខណាបាទមានន័យថាបើគូតដូចអ្នកបត់ជើងអញ្ចឹងគាត់ធ្វើមិនធ្វើទៅឲ្យគេឃើញតែគូតបានគេអត់ដឹងថាមុខណាអ្នកណីទេបាទដល់តែពេលរដ្ឋាភិបាលទៅទាំងភ្នែនបាទទៅទាំងភ្នែនគឺអាក្រក់មែនទែនចំណុចនេះដែលយើងដែលខ្ញុំលើកជាទស្សនៈដើម្បីឲ្យប្រិយមិត្តពិចារណាសំខាន់បាទទៅលើអ្វីទៅដែលហៅថាប្រពៃណីបោកនៃទុច្ចរិតជនឯងបើសិនជារដ្ឋាភិបាលនៅតែបន្តនៅចំណុចបែបនេះទៀតគឺស្មើនឹងជីករណ្ដៅកប់ខ្លួនឯងជីករណ្ដៅកប់ខ្លួនឯងដោយសារតែពាក្យភូតភរកុហកបោកប្រាស់ហ្នឹងការលៀបពណ៌ហ្នឹងគឺវាបំផ្លាញខ្លួនឯងទៅវិញទេដូចតែខ្ញុំលើកកាលពីម្សិលមិញខ្ញុំថាបើយើងពណ៌ខ្មៅទោះគេលាបពណ៌ខ្មៅក៏វាអត់អីដែរប៉ុន្តែបើយើងពណ៌សគេយកពណ៌ខ្មៅទៅលាបណាតែពណ៌ហ្នឹងយ៉ាងណាក៏ដោយក៏វាត្រូវតែជូតជ្រះដែរប៉ុន្តែបើយើងពណ៌ខ្មៅបើយើងសម្បុលខ្មៅអាហ្វ្រិចជូតយ៉ាងម៉េចក៏វាមិនជ្រះដែរដូចគ្នាដែរបើរដ្ឋាភិបាលជាណាអ្នកមេបោកបំភាន់មតិសាធារណជនអត់មានដណ្ណាទៅលៀបពណ៌ទេទោះជាខំយកលៀបពណ៌អាភិបស្មោះត្រង់ភាពល្អបរិសុទ្ធនឹងមកដាក់នៅយ៉ាងមុខយ៉ាងណាក៏ដោយក៏វានៅតែពណ៌បោកដែរព្រោះរដ្ឋាភិបាលវាជាប់ពណ៌បោកវាជាប់ពណ៌បោកដោយដែលខ្ញុំបានលើកនៅក្នុង5ចំណុចខាងដើមចឹងបាទអញ្ចឹងនេះគឺជាចំណុចសំខាន់សំខាន់2ចំណុចហ្នឹងបាទថ្ងៃនេះសំទោសខ្ញុំនឹងអានរដ្ឋាភិបាលបើកគូតឬក៏ណែបើកមុខបើកមុខហើយមិនបើកគូតទេណាណាឃើញមុខនៅកដាលវិលមុខគេថាចុះណាគេនោះអេអនុថាអង្គុយនៅកពោតព្រៃហ្នឹងណែណែនេះតាបាទណាសវណ្ណរមអីតាហ្នឹងគឺចឹងគឺបើកមុខហើយបាទអឹមចឹងខ្ញុំអានខមមិនប្រិយមិត្តហ៊ុនសែនប្រែថាភូត 99% បងបងគៀងចិនបាទតែប្រិយមិត្តមានសំណួរសូមមេត្តាសួរមកចុះខ្ញុំមិនអាចអានខមមិនលឿននេះអត់បានទេថ្ងៃហ្នឹងខ្ញុំមិនដឹងថាមូលហេតុអីបានជាអត់មានខមមិនហើយអត់មានឃើញស្នាមមេដៃចុច like ចុចអីទាំងអស់បាទគឺអត់មានទាំងអស់ខ្ញុំក៏តែមិនដឹងអំពីមូលហេតុនឹងដែរបាទលោកគ្រូស្ដាប់លោករដ្ឋាវិសាលសម្ភារជាមួយប្រែតញូខ្ញុំមានអារម្មណ៍ថាស៊ីលខោនគេទេបាទកុំទៅឈឺចាប់អាហ្នឹងស៊ីថាសិន good speaking បាទរុនពិសិដ្ឋអ្វីដែលយើងខ្លាចគឺប្រជាជនជាអ្នករងទុក្ខបាទតាមពិតអ្នកដែលនិយាយយ៉ាងដូច្នោះមិនមែនសមនឹងរុនពិសិដ្ឋអ្នកថាទេគឺសមនឹងហ៊ុនសែនអ្នកថាបានត្រូវបាទពីព្រោះហ៊ុនសែនក៏ថាចង់ធ្វើឲ្យធ្វើទៅគាត់និយាយដូចហ្នឹងណាចង់ធ្វើទៅតបាទមិនចោចាជាដាច់ខាតអាហ្នឹងគឺមានន័យថាចង់ងាប់ងាប់ទៅមិនងាប់គាត់ទេណារឿងគាត់រឿងបាយរឿងទឹកគាត់អត់មានខ្វះអីណាវ៉ានឿនផាន់លោកគ្រូបានស្ដាប់បាទហើយហើយសួស្ដីម្ដងទៀតបាទវិចិត្រខ្ញុំមើលអេក្រង់អត់បានទេបាទដូចស្អាតមានឃើញខមមិនលូតសោះសួស្ដីលោកគ្រូខ្ញុំក៏លបត់កូនខ្មែរក៏លបត់កូនលេខដាខ្មែរក៏ឃើញពីអនាគតប្រទេសយើងដូចប្រទេសសេរីដែរទេมันអាចជាដាច់ខាតបាទswipe to the right ខ្ញុំធ្វើហើយ swipe to the right ឯហ្នឹងបាទ
វិលធ្វើ4 10ត្រឡប់ហ្នឹងបាទរុញរុញចុះរុញឡើងវាធ្វើ4 10ត្រឡប់ហើយនៅតែមិនឃើញបាទមិនដឹងជាយ៉ាងម៉េចចុះបាទមើលអត់ឃើញអមគណៈបកសង្គ្រោះជាតិអាចរស់ឡើងវិញទេសេមសុកគណៈបកសង្គ្រោះជាតិមានស្លាប់ឯណាសួរអញ្ចឹងខ្ញុំឆ្លើយច្រើនដងហើយបាទដូចសួរថាតើសោណារានេះស្លាប់នៅពេលណាខ្ញុំកំពុងតែនិយាយនឹងឆ្លើយអត់ចេញទេគណៈបកសង្គ្រោះអត់ស្លាប់ទេគ្រាន់តែវាអត់មានបញ្ជីគ្រាន់តែអត់មានឈ្មោះនៅក្នុងបញ្ជីបាទសូមអរគុណមកថ្ងៃនេះកំសត់មែនទែនប្រិយមិត្តសូមអរគុណដែលបាននិយាយល្អបាទអឹមតើហ៊ុនសែនប្រើពណ៌អ្វីប្រើពណ៌អ្វីទៅពណ៌គ្រប់យ៉ាងឲ្យតែពណ៌អាក្រក់អាក្រក់យកមកលាបគេទាំងអស់ពណ៌ក្បត់ជាតិឃើញទេពណ៌ញុះញង់គេនិយាយប៉ិតណាពណ៌ក្បត់ជាតិពណ៌ញុះញង់ពណ៌ណែចលាចលពណ៌ស្អីហ្នឹងគឺស្រេចតែគាត់ថាពណ៌គឺស្ថិតនៅលើគាត់យល់ឃើញបាទខំប្រាប់លោកគ្រូអូខ្ញុំអ្នកជំនាញហើយ live Facebook ហ្នឹងមិនជំនាញដល់ IT ឯទេបាទអារឿងនេះប្រហែលហើយលោកគ្រូអោសកន្លែងចេញ comment ទៅឆ្វេងអូហើយហើយបាទអោសឡើងខ្ទេចទូរស័ព្ទហើយបាទអោសទៅណាទៅលើផងមកក្រោមផងអត់ឃើញស្អីទេជម្រាបសួរនគរឆ្លងដែនលោកសំរងស៊ីថាហ៊ុនសែនជាមនុស្សខ្លែងខ្លាយមើលមិនឃើញ comment សោះបាទអាស្រីមាសអត់មានសំណួរប្រិយមិត្តអត់មានសំណួរឃើញប្រិយមិត្តមានសំណួរសោះបាទអឹមអបាទជម្រាបសួរអត់ឃើញទេ turn off អូខ្ញុំបិទ3ដងហើយKenny Fong បាទឥឡូវមិនបាច់ឆ្ងល់រឿងបច្ចេកទេសទេបាទមានប្រិយមិត្តមានសំណួរអីសួរមកចុះបាទបាទប្រិយមិត្តមានសំណួរអីសួរមកចុះបាទ Christine Lee if you cannot see comments you try to remove Facebook and app and reinstall អូយ៉ាខេនេះបានជាគំនិតល្អបាទអត់អីទេចាំមើលចប់ live ផ្ទាល់នេះខ្ញុំនឹង remove Facebook app នឹងចេញហើយ reinstall ឡើងវិញណាអរគុណបាទអរគុណនេះបានហៅថានិយាយកោតជាប្រយោជន៍តែម្ដងនេះមួយម៉ាត់មកគឺគ្រប់គ្រាន់ណាបាទបាទល្អអរគុណច្រើនអឹមច្បាប់ឬមាត់បាទកុំសំភ័រអនាគតបាទ Candy O តើអនាគតកម្ពុជាទៅយ៉ាងណាមុនពេលបោះឆ្នោតមុនពេលបោះឆ្នោតអ្វីដែលយើងឃើញគឺដូចតែខ្ញុំឃើញដែរបាទអត់មានអ្វីចម្លែកទេបាទកំប្លែងណាស់លោកគ្រូឆាយវឌ្ឍនាโอเคបាទគ្រីស្ទីនគ្រីស្ទីនសែហ្នឹងគាត់និយាយមួយម៉ាត់មកត្រូវតែម្ដងណាអរគុណគ្រីស្ទីនសែមិនទាន់ដឹងត្រូវខុសទេចាំមើលខ្ញុំផ្សាកតាមគាត់មើលខ្ញុំរីមូវអា Facebook នឹងចេញហើយនឹងបើកឡើងវិញមិនស្លាប់ទេរលីមិនស្លាប់ទេរលីរត់ចោលស្រុកហីឌីសហ្នឹងចាក់បានយូរមែនវាមិនព្រមលុបចោលរត់ឌីសថ្មីមើលពុចអីរត់ចោលស្រុកហ្នឹងខ្ញុំថាខ្ញុំរត់តាមសម្ដេចខ្ញុំប្រាប់ច្រើនដងហើយនេះនៅតែមិនជឿទៀតសួរសម្ដេចរត់លឿនជាងខ្ញុំផងបងហុកជើងអានជម្រាបសួរតើសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតឬទេអាចបាទអាចសួរថាចឹងគឺឆ្លើយអាចប្រាប់ខួចទីណេតប្រាប់ពូស៊ីផងកុំអោយកាត់ដីឲ្យយួនទេបើកាត់បានកាត់ទៅមានអីហ្នឹងថាចឹងតែហ្មងបើសំស៊ីកាត់ទៅយកបថៅទៅកាត់កាត់យ៉ាងម៉េចដីហ្នឹងមើលកាត់គាត់ត្រូវយកយ៉ាងម៉េចយកកបិតតែយក
លោកកបិតទៅនឹងទៅជាហ្មងកាន់ហ្មងអ្នកដែលអាចកាត់ដីឲ្យយួនបានណាមានតែអ៊ូខុងទេព្រោះអ៊ូខុងគាត់មានដបងអាដបងហ្នឹងសំរងស៊ីទាល់តែទៅសុំអ៊ូខុងអាហ្នឹងយើងកាត់ទៅបាទតើចលនាសំរងស៊ីមានមនុស្សធ្វើជីវីក្មិនចេញមុខឆ្លើយតបទៅនឹងសម្ដីហ៊ុនសែននិយាយនៅក្នុងក្រុងស៊ីដនីប្រទេសអូស្ត្រីលីទេឬក៏ចលនានោះសំងំចាក់រុកអីបាទអត់ប្រយោជន៍បាទបាទបូរីអីគេណែបូរ៉ាគីងបូរ៉ាគីងគណៈបព្វជិជនចូលមកចាក់រុកអីទេបាទអមតើការដែលលៀបពណ៌ទៅលើលោកជនច័ន្ទបុតដាហើយចោតអាមេរិកអ្នកសម្លាប់បណ្ឌិតកែមលីលៀបពណ៌ថាសំរងស៊ីកាត់បុនខេតជាបដិវត្តពណ៌ដែរឬទេបដិវត្តពណ៌បដិវត្តពណ៌គឺមានន័យថាផ្ដួលរំលំខ្លួនឯងនិយាយពាក្យភូតកុហកបោកប្រាស់គឺធ្វើឲ្យប្រជាជនស្អប់ប្រជាជនស្ដោះទឹកមាត់ដាក់អានឹងគឺបដិវត្តអារម្មណ៍ធ្វើឲ្យគេស្អប់ខ្លួនឯងកាន់តែខ្លាំងហើយមើលទៅកាន់តែវង្វេងវង្វាន់អានឹងបដិវត្តស្មារតីខ្លួនឯងសម្លាប់ស្មារតីខ្លួនឯងនឹងឯងហ៊ុនសែនគាត់មិនខ្វល់ទេព្រោះគាត់មិនពិបាកប្រជាជនពិបាកបាទមករាមាន turn off ណូ turn off 3ដងអាស្រីនេះអនហសាលអាចអាចោបានគេហៅលោកគ្រូជាប់នេះច្រើនបាទតើករណីណាទើបអន្តរជាតិផ្ដាច់កម្ពុជាចោលក្រោយពេលបោះឆ្នោតគ្មានគណៈបកសង្គ្រោះជាតិកឹមសំភ័សលោកគ្រូខ្ញុំដឹងថារឿងមួយនេះមិនចប់ដោយសារសោកនាដកម្មតើរឿងនេះចប់ដោយសារចប់នៅពេលណាព្រោះលែងជាង30ឆ្នាំទៅហើយបាទហ្នឹងហើយយើងដូចប្រធានសមរាជីគាត់និយាយហ្នឹងគាត់ថាត្រូវបង្ខំបាទយើងសុកសុកមិនអាចហ៊ុនសែនស្ម័គ្រចិត្តទេបាទយើងដូចថាជ័យជំនះលុយវាមិនបានមកដោយសារតែយើងនឹងសបិនទេយើងត្រូវតែបង្ខំខ្លួនឯងឲ្យខិតខំធ្វើការរកស៊ីបាទធ្វើវិនិយោគអីទៅអានឹងទើបមានលុយណាបាទយោតឌីសែមតើចំណងមេត្រីងាកទៅរកចិនខ្លាំងវាជាគ្រោះថ្នាក់ដល់ខ្មែរដែរឬទេពិតណាស់គ្រោះថ្នាក់ដល់ខ្មែរផោះតាំងគឺនៅក្នុងឆ្នាំ1975បាទនេះដល់ឆ្នាំ1979គឺរបបប៉ុលពតមានចិននៅពីក្រោយខ្នងគឺពិតជាមហន្តរាយហើយជាទូទៅនៅលើផែនដីនេះប្រទេសដែលមានចិននៅពីក្រោយខ្នងគឺជាប្រទេសដែលលក់ជាតិណាដូចជានៅអាហ្វ្រិកសំបីតែនៅប្រទេសណាដែលមានតំណែងតំណងមួយចិនជាប្រទេសនោះឯងលក់ជាតិលក់ជាតិគឺលក់ទ្រព្យសម្បត្តិរ៉ែធនធានធម្មជាតិបំណុលឥតលក្ខខណ្ឌហើយទៅជាខ្ញុំកញ្ចះចិនដោះដូរជាមួយនឹងទឹកដីនៃវិនិយោគអីផ្សេងផ្សេងដូចដែលខ្ញុំថាមានព្រៃឈើមានរ៉ែមានមាសមានពេជ្រមានត្បូងអាចថ្ងៃអនាគតទៅជាគ្រប់គ្រងប្រេងកាតតែបើសិនជាប្រទេសនោះគឺចិនវាក្តោបក្តាប់ទាំងស្រុងហើយយើងគឺជាទាសករនៃបរទេសតែប៉ុណ្ណោះអញ្ចឹងគឺមហន្តរាយបាទយើងអាចនិយាយថាមហន្តរាយមានគេជេរលោកគ្រូហើយបាទមិនអីទេជេរខ្ញុំវាមិនមានអត់អីទេអ្នកជេរខ្ញុំណាអាយុ82ឆ្នាំឬក៏អាយុ22ឆ្នាំបាទអាយុ82ឆ្នាំចាត់ខ្ញុំប្តឹងសម្ដេចតេជោឲ្យតាមចាប់ដល់ផ្ទះបើថាធ្វើអាយុ22ឆ្នាំសួរតាបកខាងណាណែបើសិនជាអាយុ22ឆ្នាំបកខាងណែគណៈបកប្រជាជនអីនេះហ្នឹងជេរថាមិនបានណាបកជួងក៏មិនអីដែរជេរថាមិនបានណាតែគណៈបកសង្គ្រោះជាតិហ្នឹងជេរទៅដាក់រូបខ្លែងខ្លាយដាក់រូបពិតគេទៅចាប់ដល់ផ្ទះស្អែកឥឡូវហ្នឹងតែមិនអីទេជេរសូនតារាគឺសូនតារាខ្លាំងជាងហ៊ុនសែនពីព្រោះអាចទ្រាំទៅនឹងអ្វីៗដែលប្រជាមិត្តអាចនេះបានបាទតើចលនាសង្គ្រោះជាតិអាចធ្វើឲ្យអ៊ំសែនខ្លាចទេមែនអាចទេហ៊ុនសែនខ្លាចចលនាសង្គ្រោះជាតិនឹងណាឡាត
លោកគ្រូមានលួចទៅកាត់សក់ទេអត់មានលួចទេបាទស្មោះត្រង់អាចិនមកបំផ្លាញជាតិខ្មែរកូនកសិករគឺឡាយសុសដូចចិនវាមាន2ណាវាមានចិនសំរាមវាមានចិនសំរាមនិងចិនគេត្រឹមត្រូវចិនត្រឹមត្រូវល្អអេចិនល្អណាគេមានសុជីវធម៌ដូចទស្សនវិទូគេល្បីល្បីដូចជាខុងជឺអីហ្នឹងអ្នកប្រាជ្ញអីសិតចិនតើបាទចិនគេល្អគាត់ថាចិនសំរាមចង់និយាយថាប្រទេសចិនវាមនុស្សវាច្រើនវាមានអាចិនសំរាមហ្នឹងយើងមើលនៅស្រុកចិនគេចាប់ចាក់ថ្នាំសម្លាប់គេចាប់យកទៅបាញ់ចោលនៅមុខមហាជនអាពួកចឹងចឹងអាពួកគ្រឿងញៀនអាពួកល្បែងអាពួកចាប់ចម្រិតអាពួកជួញដូរផ្លូវភេទអីហ្នឹងរដ្ឋាភិបាលចិនថាវាពិបាកពេកគុកបាក់គុកដាក់ក៏វាដាក់វាចង្អៀតអាបាញ់ចោលក៏វាបាញ់នំខាតក្របអស់ទៀតអញ្ចឹងវាសំណាងឯណាបានកម្ពុជាទទួលមកជះអាពួកហ្នឹងមកមកណែមកឲ្យបលិះខ្មែរលវលម្ដងមើលបលិះខ្មែរអ្នកនៅកំពង់សោមហ្នឹងរាល់ដងយប់ឡើងគេជួបជុំប្រពន្ធកូនឥឡូវអត់ទេយប់កដាលត្រៀតពងដេកឲ្យប្រពន្ធមេហៅចាប់ចិនដែលថាអត់មានទេចិនតែគេល្អល្អហ្នឹងគេនៅអាមេរិកឯណោះគេមានឆៃណាថោនគេទៅអាកន្លែងណាដែលនេះណោះដូចទៅអាមេរិកនៅណែនៅបារាំងនៅថៃនៅប្រទេសផ្សេងផ្សេងទៀតដែលចិនណាតែគ្រប់គ្រងឥឡូវយើងមើលមើលនៅប្រទេសអាមេរិកហ្នឹងបានចិនមានអំណាចអត់មានអីទេចិនប្រជាជនធម្មតាឆៃណាថោនបោះគេនឹងនៅថៃនៅអីនឹងដូចស្អីដូចស្អីម្ចាស់ប្រទេសនឹងវាធ្វើជាម្ចាស់ឲ្យពួកនឹងវាកញ្ជះម្ចាស់ប្រទេសរុស្ស៊ីមានបានបងពុនឲ្យរត់តើស្ថិតនៅក្រោមច្បាប់របស់រត់តើបើតែយើងត្រឡប់ទៅមើលខ្មែរវិញមើលតើខ្មែរកញ្ជះចិនឬចិនកញ្ជះខ្មែរអូចិនសម្រាមទេពួកនេះនោះយើងនិយាយយើងត្រូវថែមពាក្យសម្រាមពីក្រោយពីព្រោះចិនគេមែនទៅល្អបាទចិនមានមនុស្សល្អច្រើនណាស់ណាយើងកុកកុំថាតទូទៅណាលោកគ្រូពន្យល់រាល់ថ្ងៃហើយនៅមានមនុស្សខួរក្បាលបង្គុនទៀតហេឥឡូវមានពាក្យខួរក្បាលបង្គុនបានពីណាមកពាក្យហ្នឹងហេខ្ញុំនិយាយខ្លួនឯងថាសំទុះបាទមិនវែងទេបាទណែតើលោកគ្រូហ៊ុនសែនបាទកូនខ្មែរកែឆ្នៃខំប្រឹងបិទបាំងពលរដ្ឋដល់ពេលណាហ៊ុនសែនគាត់នេះតើមិនគាត់បិទបាំងពលរដ្ឋហ្នឹងគាត់ដៅស្រាតកដាលផ្សាយថាចេះបាំងកាយគេមើលថាគេមើលឃើញតែពិតគេមិនមើលមិនឃើញគេសុយប្រិយមិត្តខ្ញុំធ្លាប់និយាយរឿងបំបាំងកាយណែបរោះម្នាក់គាត់ប្រស័យប្រសាទទៅភ្នំអត់កាត់សក់អត់ងុយទឹក10ឆ្នាំហើយគាត់ទៅរៀនក្បួនបំបាំងកាយដល់ទៅពេលមកស្រុកមកចូលក្នុងស្រុកវិញគាត់ដៅផ្សារមើលថាគេមើលគាត់ឃើញអត់គេមើលអត់ឃើញគាត់ថាគេមើលឃើញមិនអញ្ចឹងចាំគាត់ឈរមានណាទៅចាប់អារម្មណ៍មួយគាត់គេមានតែកិច្ចឥឡូវបងប្អូនគិតមើលបងប្អូនដើរផ្សារឃើញមនុស្សស្រាតហើយអត់មួយទឹកដោះពុកមាត់សក់សម្ែងសមុំមួយខ្លួនសរដីណានោះឲ្យដើរបោកផ្លូវអានោះងាប់ហើយគេសួយខ្លះទៅមើលសួយទឹកមានណាគេមើលទេតែខ្លួនឯងច្រឡំតែគេមើលមិនឃើញគេដល់មានណាដើរទៅភូមិទៅទៅចិត្តឆ្កែអត់មានឆ្កែឆ្មោះសមោះត្រង់ហើយឆ្កែវាមើលឃើញវាតបាក់ក្លឹបដាច់ប៉ិតទៅស្រែកយ៉ៃទៅចាញ់បោកបាត់ដឹងស្វាងទៅអូអញគួតតាហ៊ុនសែនដើរស្រាតកដាលផ្សារតាគេតប្រជាជនថាបោកទាំងអស់ឥឡូវយើងបោកមួយច្បាស់មែនទែនបងប្អូនបោកថារឿងផ្សេងផ្សេងអារឿងដែលយើងដឹងឮឃើញនឹងភ្នែកហើយនៅតែបោកចុះតម្រាំអារឿងដែលយើងមិនដឹងឮមិនឃើញនឹងភ្នែកតើបោកប៉ុណ្ណាទៅប្រហែលឆ្នាំ82ហ្នឹងចង់ឲ្យបារាំងក៏បើកសាលាភូតឆ្នាំ82ហ្នឹងកុំថាឲ្យរៀនបារាំងសូម្បីតែស្ដាប់បទសិនស៊ីសមុទ្រហ្នឹងសួរចាស់ចាស់មើលដេញចាប់ដាក់គុកណាហើយរៀនអង់គ្លេសរៀនបារាំងហ្នឹងគឺលួចផ្លុំធូករៀនទេហើយផ្លុំធូងផ្លុំស្រួមស្រួលនឹងឆេះអាសភៅមុខវត្តនឹងបាត់ឆេះហើយផ្លុំនឹងយប់អាទិត្យនឹងព្រមដេកពួនប្រធានភូមិឆ្លោបដែរឃើញនឹងច
ចាប់យកតាំងសភៅចាប់យកអីទៅទៀតទៅតែបោកឲ្យទាំងស្រស់ស្រស់ពេកហើយប្រិយមិត្តមើលមើលហ្នឹងមានដាវស្រាតហើយគិតថាគេនឹងអត់ដឹងឥឡូវយើងគិតមើលសុខគិតថាគេនឹងមិនដឹងហើយបើមិនដឹងថាគេដឹងហើយនៅតែបោកទៅអីទៀតបើគេដឹងថាហ្នឹងអាចំនួនហ្នឹងវាអញ្ចឹងហើយហ្នឹងអញ្ចឹងហើយខ្ញុំនិយាយថាករណីហ្នឹងគេហៅថាករណីដាវស្រាតដាវស្រាតបាទហើយយល់ថាគេមិនឃើញអ៊ូខុងយកដំបងអ៊ូខុងអឺពុចអ៊ីជាប់នេះយូរបាទលោកគ្រូកោជោបោអូខ្ញុំនិយាយការពីម្សិលមិញហើយកោជោខ្ញុំឆ្លោយម្ដងទៀតឲ្យខ្លីចុះកុំថាឡើយអ្នកបោះឆ្នោត 50% ក្រោមឬលើអ្នកបោះឆ្នោត 100% ក៏ដោយឲ្យតែបោះឆ្នោតនឹងវាជាល្បែងយកជាការមិនទេបងប្អូនដែលឃើញនៃគេយកយៈគេយកនៃមហាសទ្ធិលខោនធ្វើមហាសទ្ធិមែនទេណាការបោះឆ្នោតនឹងទោះជាបោះឆ្នោតតើទាំងអស់ក៏យកជាការបានដែរឲ្យតែជាការបោះឆ្នោតលខោនលេងលេងវាមិនមែនការបោះឆ្នោតមែនទេណាកុំទៅចាញ់បោកគោចូលបោះអរឹងប្រមាណភាគរយប្រមាណភាគរយនឹងបាច់ទេបាទការពិតអ្នកយល់ពីការបោករបស់រដ្ឋាភិបាលមានតិចព្រោះបាទហេតុដូច្នេះបានជាខ្ញុំធ្វើកម្មវិធីផ្សាយផ្ទាល់នេះជារៀងរាល់ថ្ងៃសុគន្ធទូចសុគន្ធទូចឬសុគន្ធថាច់ម្ដងហ្នឹងបាទក្រន់តែដកបង្គោលព្រំដែនដែលយួនរបស់បង្គោលដីខ្មែរសោះស្ដាច់ដកបង្គោលព្រំដែនក៏កាត់ដីឲ្យយួនបាទណាស្អីក៏កាត់ដីឲ្យយួនទេនៃភ្លើងឆេះផ្ទះកុំតែនេះភ្លើងឆេះផ្សារច្បារអំពៅគណៈបកសង្គ្រោះជាតិជាប់ចៅសង្កាត់ណាបើកុំថារំលាយបាត់ឯងសំឡេងឯងគណៈបកប្រជាជនរំលាយគណៈបកសង្គ្រោះជាតិក៏មិនចោតគណៈបកនៃសង្គ្រោះជាតិហ្នឹងថាទៅដុតផ្សារបាត់ហើយបាទតិចទៀតទៅអាស្រូវថោកក៏គណៈបកសង្គ្រោះជាតិណាអាចតលងចោលក៏គណៈបកសង្គ្រោះជាតិណែដល់យូរយូរទៅគណៈបកប្រជាជននឹងអត់បានការអីសោះហ្មងអ្នកមានកំណត់ថាសំរងអូកុំនិយាយកាត់ដីនឹងបាទបាទប្រធានសំស៊ីគាត់ហៅថាមនុស្សវិកលចរិតបងប្អូនស្គាល់ហើយវិកលចរិតនឹងគឺចប់ហើយវិកលចរិតគឺមនុស្សស៊ីអាចមនុស្សវិកលចរិតដូចខ្ញុំថាអញ្ចឹងឬថាដើរទៅដើរដើរទៅជន់អាចប៉ប់ចឹងទៅជេរគេក៏នៅអារម្មណ៍រឿងដឹងតិចចុះអាណាមកជុះអាចដាក់ផ្លូវទៅជូតជើងស្មៅដល់ពេលភ្លេចទូសាប់ភ្លេចទូសាប់នឹងគាត់មនុស្សនឹងអត់គ្រប់ទឹកវាបកលចរិតដើរដើរមកវិញឃើញអាចឲ្យខ្លួនឯងជន់នឹងទុំស្អីចេះវិញអូអាណាជ្រុះការ៉េមលើកដាក់ភ្ញាប់អូអរគុណណាដែលបានជ្រុះការ៉េមមនុស្សវាកលចរិតទៅអ្នកនិយាយរឿងសំរិទ្ធីកាត់ដីនេះវាកលចរិតហើយមិនបាច់តតាំងអីទេសំរិទ្ធីគាត់ដាក់ពាក្យមួយម៉ាត់នឹងត្រូវពាក្យពីរម៉ាត់ហើយសំរិទ្ធីនិយាយត្រូវយុពាកឆ្កែឆ្កួតឆ្កែឆ្កួតត្រូវបងវាចេះតែព្រុសឯងខំដូចពុចអ៊ីនេះចេញមកតែឆ្កែពាកថាសំគាល់ថាព្រុសបានគឺពាកខ្លីខ្លីតែឆ្កែព្រុសគឺវុះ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 អានឹងហៅឆ្កែព្រុសវាមានលូវាមានវែងហើយដល់តែពាកមនុស្សឆ្កែព្រុសណាគឺមនុស្សដែលប្រើពាកខ្លីខ្លីអត់ទីអត់ថាអាចអាថោកអាឈាមឆ្កែណាហើយមកទៀតអាចថោកឈាមឆ្កែអាងប់អាឡប់អាគ្រូបោកអានឹងគឺឆ្កែវាព្រុសលក្ខណៈអញ្ចឹងវាខ្លីខ្លីខ្លីហើយព្រុសនឹងព្រុសមិនដូចជាប់នេះដូចជាប់នេះយើងស្អែកឡើងចាក់ចេញមកចឹងទៀតណាដូចពុចអ៊ីទៅណាយពុចអ៊ីជប់ព្រុសនៅបាទថូនីអានរុនពិសិដ្ឋបាទធ្វើយ៉ាងណាដើម្បីសម្រួលស្ថានភាពហ្នឹងគឺមានតែសួរហ៊ុនសែនផ្ទាល់ទេខេនហ៊ុនសែន meet some young see so that everything's back to បាទចាន់នីខឹម to normal បាទគឺនៅលើពិភពលោកនេះគ្មានអ្វីដោះស្រាយក្រៅតែពីការជំនួបទេណែនិយាយដោយកំ pl ែងបែរជាចោតលោកសំរងស៊ី
សំណាងអានឹងសមស៊ីគាត់ថាវាកលចរិតហើយយកទៅវិភាគអីទៀតមនុស្សវាកលចរិតមនុស្សស៊ីអាចថាការេមកៃហើយឥឡូវបើសិនជាមនុស្សស៊ីអាចថាការេមកៃហើយវាសំណាងអីទៅយកអានឹងមកវិភាគទៀតអានឹងចប់ហើយណាងអីដោយតាមគេដែរកុំនិយាយអារឿងកាត់ដីកាត់ដោកអីហ្នឹងទុកឲ្យជានិយាយម្នាក់ឯងទៅឲ្យកុំទៅខ្វល់កាត់ទោសសមនឹងស៊ីដូចប៉ុលពតកាត់ទោសហ៊ុនសែនទាំងអត់ដូចហ្នឹងហើយដូចប៉ុលពតកាត់ទោសហ៊ុនសែនបងប្អូននឹងប៉ុលពតកាត់ទោសហ៊ុនសែននេះកាត់ទោសតឡាការគេហ្នឹងកាត់ទៅចុះមិនក៏ថាឯងបើប៉ុលពតកាត់ទោសហ៊ុនសែនមិនក៏ហ៊ុនសែនកាន់អំណាចតែយកហ៊ុនសែនមិនថត់ក្នុងកណ្ដាប់ដៃប៉ុលពតណាហ៊ុនសែនប្រយុទ្ធជាមួយប៉ុលពតថាឥឡូវចុះហ៊ុនសែនកាត់ទោសសមនឹងស៊ីថាកាត់ទៅកាត់ដោយហ៊ុនសែនកាត់ទោសប៉ុលពតតែវាអត់មានស្អីទេអានឹងកុំទៅខ្វល់កុំទៅចាប់អារម្មណ៍រឿងនឹងចាញ់បោកគេចាំទៅចាញ់បោកតឡាការចាញ់បោកថាបិទអីបិទទៅបាទទីបញ្ចប់ខ្មែរត្រូវធ្វើកម្មករទាំងក្រៅទាំងស្រុងក្នុងស្រុកចិនបាទជីដាណេតថៅកែអស់ហើយវុទ្ធី1182ប៉ែនសវណ្ណកាន់អំណាច82នឹងទៅរៀនអង់គ្លេសណាបាទខ្ញុំអានចោះចោះទេប្រិយមិត្តបាទថ្ងៃនេះប្រិយមិត្តដែលចូលទស្សនាដោយអត់សូវច្រើនបាទដោយសារតែអត់បានមើលទៅនោះផ្ទាល់អាសាអូនឬក៏ថ្ងៃនេះមានជាប់កម្មវិធីទូរទស្សន៍វិញទេអាចប្រិយមិត្តខ្លះនឹងជាប់ Cambodian Idol ទេទៅឧទាហរណ៍ណាកាន់ជើង Idol រៀងៗខ្លួនទៅរត់ទៅមើលអាហ្នឹងសិនបាទពូគូសោនារាមកនេះគេអាចចាក់មើលវិញបានហ្នឹងហើយចាក់ក្រភពលោកសោនារាឯងហេចាក់ក្រភពដាក់ដូចដាក់ទងជាតិផងបាទលោកសោនារាឯងស្គាល់សំរងស៊ីច្បាស់អត់ដឹងអត់សំរងស៊ីយកលុយចិន100លានដុល្លារអាមេរិកដឹងអត់អត់ដឹងផងបាទបើដឹងច្បាស់ប្រាប់មកយកឯកសារមកណាយើងកុំយកអាយសពដូចខ្ញុំថារឿងយកអាយសពឃើញសោនារាកាត់កោះត្រល់ហើយនឹងខឹមវិសនាកាត់កោះត្រល់តើគូកាត់ទោះមួយណាកាត់ទោះសោនារាហ្នឹងមនុស្សវាកលចរិតទេសំរងស៊ីនិយាយពាក្យពីរហ្នឹងត្រូវមកសំរងស៊ីលោកប្រធានសំរងស៊ីនិងហុងលីមប្រើពាក្យមួយម៉ាត់គឺគ្រប់គ្រាន់បាទណែលោកប្រធានសំស៊ីក៏ប្រើពាក្យវិកលចរិតវិកលចរិតហ្នឹងគឺមនុស្សស៊ីអាចមនុស្សស៊ីអាចខ្លួនឯងថាការេមហីបងប្អូនទៅយកជាការបានដែរចប់មួយទៀតឆ្កែឆ្កួតឆ្កែឆ្កួតហ្នឹងចេះតែព្រុសហើយនឹងខំតែប៉ុណ្ណឹងឯងអត់មានចេះស្អីទេចេះតែព្រុសខំព្រុសខំខំអត់ស្គាល់ពីណាពីណៃអត់ដឹងខុសដឹងត្រូវអត់មានគិតថាមេធាវីគិតអ្នកហ្នឹងល្អអាក្រក់ខ្ពស់ទាបខុសត្រូវឯងគឺខំយកមកអាហ្នឹងពាក្យសំនឹងស៊ីពាក្យហុងលីមពាក្យពីរម៉ាត់ដែរបាទដូចជាពាក្យណែស៊ីប៉ែស៊ីប៉ែស៊ីប៉ែមានន័យថាបើសិនជាព្រលឹងគឺពួកអរិយបិសាចពួកបិសាចពួកខ្មោចព្រាយវាអត់អីស៊ីវាទៅស៊ីប៉ែតែបើនិយាយអំពីមានរូបវិញគឺអ្នកដែលស៊ីប៉ែគឺសត្វដេរឆានដូចជាសម៉ោចបាទដូចជាសម៉ោចចង្អាឆ្កែឆ្មាមាន់ទាវាទៅចឹកទៅឬក៏មនុស្សវាកលចរិតគឺទៅស៊ីប៉ែដែរចុះស៊ីមនុស្សស៊ីដល់អាចហើយវាមិនទៅស៊ីប៉ែមនុស្សវាកលចរិតទៅស៊ីប៉ែដែរអានឹងហុងលីមប្រើមួយម៉ាត់ហ្នឹងគឺអូសម្បើមកត្រូវមួយទៀតហុងលីមក៏ប្រើសង្គមដេរឆានសង្គមដេរឆានស្ដាប់ទៅដូចអក្រក់តែពិតមែនទេណាដេរឆានមានន័យថាច្បាប់ធម្មជាតិច្បាប់ធម្មជាតិអាតូចស៊ីដោយតូចធំស៊ីដោយធំទៅអ្នកខ្លាំងទៅដូចពោះវាលេបកពើបើបងប៉ះសិនពីពោះនឹងតូចជាងកពើកពើវាស៊ីវិញទៅវាអត់មានច្បាប់ទេសង្គមមួយនឹងរស់អនាថាទៅអ្នកមានក៏មានទៅណែអ្នកមានទៅព្យាបាលនៅសិង្ហបុរីធំបន្ទាប់មកទៀតព្យាបាលនៅថៃបន្ទាប់ពីថៃព្យាបាលនៅយួនអ្នកមជ្ឈុំមានលមមតិចតួញព្យាបាលនៅខ្មែរអញ្ចឹងទៅអាគ្នាអ្នកក្រនឹងណែទៅសែនព្រានអញ្ចឹងទៅអាក្រមែនទែននឹងអុចធូបបន់ដូនតាឲ្យបកាច់ងាប់បាត់អត់មានថាឯអ្នកក្រកម្រិតក្របំផុតណែត្រូវឲ្យមានរស់ត្រូវស្តង់ដារប្រជាជនណែ
ដែលអត់បាយបំផុតត្រូវគាត់ត្រូវមានស្តង់ដារប៉ុណ្ណេះត្រូវមានបាយហូបថាធ្វើម៉េចប្រព័ន្ធនឹងប្រព័ន្ធត្រូវឲ្យលុយគាត់ប៉ុណ្ណេះត្រូវឲ្យមានវិជ្ជាមណ្ឌលសុខភាពនឹងដែលអត់លុយបំផុតត្រូវទៅព្យាបាលប៉ុណ្ណេះស្លាប់រូបអីបើមានលុយបន្តទៅទៀតអត់មានទេអានេះដេរិឆាននឹងគឺហុងលីមនិយាយវាម៉ាត់នឹងគឺតាមយថាកម្មដេរិឆាននឹងហៅតាមយថាកម្មអាណាវរស៊ីបានស៊ីទៅអាណាទៅទាត់មនុស្សក៏ទាត់ទៅអាណាទៅខំអាណាខំទៅគឺគ្មានច្បាប់ទម្លាប់ទេបាទអត់មានទំនួលខុសត្រូវអត់មានរដ្ឋាភិបាលណាគ្រប់គ្រងទេអ្នកខ្លាំងនឹងរដ្ឋាភិបាលដើរតួជាអ្នកវាយគេវិញដើរតួជាអ្នកបង្ក្រាបការនិយាយហើយយើងមើលរាល់អ្នកដែលនិយាយហើយគេចាប់គេចុះចាប់ចុះកងត្រាហើយអ្នកក្លាហានយ៉ាងណាក៏ដោយឲ្យតែគេចាប់ហើយឲ្យតែគេចាប់ទៅម្ដងហើយលែងមកវិញឬក៏ធ្លាប់ជាប់គុកហើយគេដោះលែងមកវិញគឺស្ងាត់ទាំងអស់អញ្ចឹងគោលដៅរបស់រដ្ឋាភិបាលនៃសេរីភាពជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសបែបភ្នោខ្មោចមិនអញ្ចឹងវាធ្វើឲ្យមនុស្សស្លាប់ស្លាប់មាត់ឥឡូវយើងមើលទៅគ្រប់គ្នាទាំងអស់នៅលោកតា82ឆ្នាំឥឡូវស្ងាត់ហើយសំបីវ៉ាន់ពៅស្មានហ៊ានស្ងាត់ហើយវ៉ាន់ពៅបាទអូសំបីហុងសុកហុងសុកហួរក៏ស្ងាត់ដែរស្ទើរតែត្រូវហ្នឹងអូហ្នឹងណែដូចសំបីតែណែអីថាកូនខ្មែរថាកូនខ្មែរកំពុងចាំស្ងាត់ទៅហើយសូនតារាបើនៅខ្មែរស្ងាត់ដែរមិនអញ្ចឹងវាមកខ្លាចគេចាប់ថាកុកអាហ្នឹងអញ្ចឹងអាហ្នឹងជាសមិទ្ធផលធំណាប្រិមិត្តដែលគណៈបកប្រជាជនមុតមានមោទនភាពសមិទ្ធផលដ៏ធំធេងរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រកបដោយគតិបណ្ឌិតថ្លៃថ្លានៅដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលានឹងគឺអញ្ចឹងសមិទ្ធផលរបស់គាត់ឥឡូវយើងមើលមើលមានការដឹកនាំគេហៅសេរីភាពក្នុងការបញ្ចេញមតិរបស់គាត់ហ្នឹងគឺធ្វើឲ្យមនុស្សស្ងាត់មនុស្សស្ងាត់នឹងនៅណាភ្នោខ្មោចបងប្អូនដែលទៅភ្នោខ្មោចគឺមនុស្សឡូឡាទេឃើញតែអ្នកឆេងម៉េងតែឡូឡាផឹកស៊ីខ្មោចវាមានតែឡូឡាអីវាមនុស្សនឹងចេញផឹកស៊ីអស់មកមានអីមួយម៉ាត់អត់មានស្អីទេអញ្ចឹងសេរីភាពភ្នោខ្មោចឥឡូវបើមិនជឿអានេះខ្ញុំនិយាយជាក់ស្ដែងទេណាបងប្អូនទេតារាលៀបពោះលៀបអីអ្នកដែលត្រូវគេចាប់ហើយហើយដោះលែងវិញណាហ៊ានក្អកទៀតអត់អ្នកដែលត្រូវគេចាប់ដាក់គុកហើយហើយលែងវិញហើយសួរហ៊ានក្អកទៀតទេបាក់អស់ចានឹងឲ្យជាសមិទ្ធផលសេរីភាពនៅក្នុងការបញ្ចេញមតិយោបល់ហើយសុបាយចិត្តណាសុបាយចិត្តនឹងអាគេបិទមាត់សុបាយចិត្តគេបិទមាត់តែអនឹងអាគេសរសើរនឹងអឥឡូវប្រិយមិត្តទៅមើលមើលតើពិតឬមិនពិតបើថាហេសូនតារាខុសហើយគូខុសច្បាស់ណាស់ហេតុអីបានថាខុសលោកតាអាយុ82ឆ្នាំនឹងម្សិលមិញគាត់បានចេញ live វីដេអូថាគាត់ប្រឆាំងដាច់ខាតហើយរិះគន់ថាការចាប់ខ្លួនរបស់គាត់នឹងគឺជាការគំរាមកំហែងសិទ្ធិសេរីភាពនិងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរហើយខ្ញុំសូមអំពាវនាវហើយគាត់ណាលោកតាអាយុ82ឆ្នាំនឹងបានអំពាវនាវរដ្ឋាភិបាលគ្រប់សិទ្ធិបញ្ចេញមតិទោះខុសក្តីត្រូវក្តីណាយើងអាចស្រួលបានពីព្រោះមនុស្សយើងគ្មាននរណាទៅនិយាយឲ្យតែត្រូវបើនិយាយខុសខុសមកកគោក Fresh New ខុសមកកគោកឥឡូវយើងគិតមើលម៉េចក៏មិននេះហ៊ុនសែនខុសដែរតឡាកាចាប់ជូបសម្លាប់ខុសដែរម៉េចក៏មិននេះមែនសម្រាប់កែមលីសម្ដេចតាជោក៏ថាមែនផងគេចាប់ខុសហ្នឹងណែនេះហើយណែរដ្ឋមន្ត្រីក្រសួងការងារនោះថាអាមេរិកបញ្ជាកម្ងតេញវិញអាមេរិកថាអត់ផងនិយាយខុសដែរមិនក៏មិនជាប់គុកហើយមិនក៏មិនចាប់ទៅផ្ដិតមេដៃចិត្តតានិយាយអាហ្នឹងបើសិនជាយើងអញ្ចឹងគេថាតាអាយុ82ឆ្នាំហ្នឹងគាត់ចេញតវ៉ាហើយគាត់បានចេញវីដេអូរយៈពេល1ម៉ោងពីពណ៌នីថាអយុធធរចាប់គាត់អាហ្នឹងយើងថាអញ្ចឹងមកប៉ុន្តែអត់ទេអ្នកដែលចាប់ហើយមកវិញស្ងាត់គឺបិទមាត់ទាំងអស់ដូចដេកក្នុងភ្នោខ្មោចចឹងអានឹងជាសមិទ្ធិផលដ៏ឧត្តមឧត្តមថ្លៃថ្លាដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិត
របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតនិងចៅលាបាទខ្ញុំចាំមើលលោកគ្រូម៉ានិត reels ខ្ញុំនឹងចាំមើលលោកគ្រូលោកអ្នកចេះដឹងលោកអ្នកចេះនឹងសង្គ្រោះជាតិលោកគ្រូណែអីគេទេចុំទៅលឿនមិនក៏មើលអត់វិញបានបាទសុំទោសវាអាន scroll វាអត់បានមកសុំមកក្រោមតិចបាទពុចអ៊ីហុងសុខួរឆ្លាតភ្លឺបើមិនជាប់គុកគ្រុតចោលស្រុកដែរបាទពុចអ៊ីពុចអ៊ីគាត់ជាគាត់ជាប់នេះឬក៏អាចនិយាយថាជាមេរោគតិចពុចអ៊ីថាយើងរត់ចោលស្រុកហ្នឹងមិនមែនមានន័យថាយើងជាប់គុកគាត់ទៅសើទេណាអ្នកដែលថាយើងរត់ចោលស្រុកតិចយើងច្រឡំនៅក្នុងស្រុកគាត់ទៅសើអត់ទេហើយយើងនៅហើយយើងរត់ចោលស្រុកអាហ្នឹងក៏ក៏មេរោគអរត់ចោលស្រុកក៏វាឲ្យតែយើងប៉ះវាវាឈឺតែយើងនៅក្នុងស្រុកយើងជាប់គុកវាថាហ្នឹងសមជាប់គុកហើយភ្លឺមិនដឹងធ្វើអីដល់ត្រូវមួយទៀតក៏คลายជាមេរោគដូចគ្នាមានន័យថាតើคลายទៅជាគណៈបកប្រជាជនទៅឬក៏คลายទៅជាមេរោគថាហ្នឹងលែងអីអញ្ចឹងមានន័យថាគណៈបកប្រជាជនហ្នឹងគឺអយុត្តិធម៌បាទគឺអ្នកបក្រាបរាល់អ្នកណាដែលមិនមែនជាគ្នាអញអាហ្នឹងនៅក្នុងប្រទេសពិភពលោកនេះគេមិនដែលអ្នកថាអាណាគ្នាអញទូអញសម្លាប់ក៏ដោយដូចថ្ងៃនេះវិសុអាស៊ីសេរីនេះទូរទស្សន៍អាស៊ីសេរីផ្សាយដូចស្វាយសិថាស្វាយសិថាតាតម៉ារីណេតបាទប្រពន្ធស្វាយសិថាទៅជះទឹកអាស៊ីតដូចតាតម៉ារីណេតល្បីមកពិភពលោកហើយចុះមិនក៏មិនទៅជាប់គុកអាហ្នឹងដោយសារគ្នាហ៊ុនសែនមិនចឹងអើអារឿងបាញ់ប្រជាជនប្រាវឯងគ្រប់លន់ដូចលៀចលៀកលៀចហាលដោយដូចលៀកលីងនៅក៏ចេះតែលន់ដូចទឹកភ្លៀងចឹងគេថាទឹកភ្លៀងហ្នឹងប្រពពពពពហើយសួរថាអានឹងអាវុធហើយសួរដើមមានណាជាប់គុកអត់មានទេមានតែម្ចាស់ដីហ្នឹងគេចាប់ក្បួចប្រមាណអ្នក8អ្នកជាប់គុកហេតុអីព្រោះហ្នឹងវាគ្នាហ៊ុនសែនម្ចាស់ដីហ្នឹងអូគ្នាហ៊ុនសែនមានអីអារឿងកាប់ឈើទៅទ្រីភាពគេល្បីឡើងបណ្ឌិតហើយមិនក៏មិនជាប់គុកអានឹងគ្នាហ៊ុនសែនមិនចឹងណែគឺអារឿងឲ្យតែគ្នាហ៊ុនសែនចុំតែខ្វល់ហើយរឿងជាប់ប្វៃណែញយចម្រើនហ្នឹងគង់សុភានៅលបងសុភាតំណាងរាជគណៈបក្សប្រជាជាតិហ្នឹងដាក់គុកមួយឆ្នាំហើយឡើងផ្កាយមួយឡើងស័ក5អានឹងដោយសារអីអានឹងគ្នាហ៊ុនសែនអញ្ចឹងបានថាបងប្អូនបើសិនជាបងប្អូនមិនបាច់ចាំដល់នៃខួរក្បាលឆ្លាតទេបើបងប្អូនមានខួរក្បាលតែជាមនុស្សមិនមែនជាខួរក្បាលបង្គន់ណាបងប្អូនអត់ទៅគ្រប់គ្រងមនុស្សខូខៅទេអត់ទៅគ្រប់គ្រងមនុស្សខូខៅអគុណធម៌ដូចសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទេពួកមេរោគកុំខ្វល់នឹងវាលោកគ្រូអតីតទេយើងយុត្តិធម៌យុត្តិធម៌មានន័យថាគាត់ក៏ជាប្រិយមិត្តរបស់យើងដែរបើសិនជាគាត់ comment ហើយយើងឆ្លើយទៅណាបើយើងអានចំក៏ឆ្លើយបើអានមិនចំក៏អត់ចោះសេងធីរ៉ាពួកភ្លើមានលុយចេះចាយទៅសម្បូរពិសិដ្ឋទេសម្បូរពិសិដ្ឋនេះបូពិសិដ្ឋយល់នៅបាទបូពិសិដ្ឋហើយអ្នកថាអត់យល់ទេរងចាំឡាយឥឡូវយល់ហើយបាទខ្ញុំចង់បានកោះត្រល់នឹងកម្ពុជាក្រោមខ្មែរមកវិញតើអាចទេលោកគ្រូអាចយើងអត់ទៅសួរចឹងខ្ញុំឆ្លើយតែចឹងអាចពុចអ៊ីសម្រាមនៃសង្គមមិនមែនសម្រាមនេះមានរោគបាទបើសម្រាមយើងអាចបោសបានណាមានរោគនឹងអត់ទេណាមានរោគនឹងក៏មានទៅបោសចេញពីក្នុងខ្លួនបានទេតោះចាក់ថ្នាំដេកពេទ្យបតោកសរោមឯណោះណាបាទលេបថ្នាំហ៎បើសម្រាមប៉ះខ្លួននេះយើងបោសបានដូចពុចអ៊ីអីគាត់នឹងគាត់មានរោគបាទមិនមែនពុចអ៊ីឯងឈ្មោះអក្រក់ម៉េចបាទពុចអ៊ីបាទពុចអ៊ីវិកលចរិតបាទអាចថាចឹងក៏បាននិយាយត្រូវលោកពូស្ទាវពីលដូចបងនិយាយឡើងសំនួរខ្ញុំរត់ហួសហើយលោកគ្រូស៊ីដារ៉ាបាទឯគេសំនួរទៅមើលស៊ីដារ៉ាគាត់សួរថាម៉េចទេមានសំនួរខ្លះឆ្លើយមួយម៉ាត់
អត់ឃើញនេះស៊ីតារាអើយដឹងតែគេទេស៊ីតារាទៅហោះហើយបាទសុំទោសប្រិយមិត្តបាទអូឃើញខ្ញុំមិនយល់ច្បាស់អន្តរជាតិនេះគាត់សួរតែចេះបាទស៊ីតារាគាត់ថាខ្ញុំមិនយល់ខ្ញុំមិនយល់ពីច្បាប់អន្តរជាតិទេតែបើនៅមុខរឿងរ៉ាវល្អត្រូវកើតឡើងតើទឹកដីកម្ពុជាក្រោមកោះត្រល់អាចមានមសុបាយទៀមទាវិញទេបាទអូសំនួរនេះគូគេហៅថាវាឆ្ងាយហាបាទវាដូចឋានប្រច័ណ្ឌណាបើបើសិនជាសួរខ្ញុំឬខ្ញុំសួរដោម្ដោដោអាចមិនអាចអាចអញ្ចឹងខ្ញុំឆ្លើយថាអាចពីព្រោះនៅលើពិភពលោកនេះគ្មានអ្វីដែលថាមិនអាចទេប៉ុន្តែបើសួរថាដោយវិធីណាឬពេលណាអានឹងខ្ញុំមិនអាចឆ្លើយបានទេណាបាទអានឹងគឺវាលក្ខណៈហើយណាមួយទៀតនៃសំនួរនេះគេហៅថាសំនួរឆ្ងាយហេតុអីមិនថាអញ្ចឹងមានន័យថាសំបីតែខ្លួនយើងនឹងទី1ត្រូវធ្វើអីណាដើម្បីឡើងទៅឋានប្រចាំមិនមែនយើងអង្គុយមើលប្រចាំទេគេត្រូវមានរាប់សិបឆ្នាំគេត្រូវស្រាវជ្រាវទំនាញផែនដីរង្វង់ផែនដីណាចន្លោះសុញ្ញាកាសមានយានអវកាសអប៉ូឡូគេធ្វើតេស្តប្រមាណដងរាប់ណារាប់សិបឆ្នាំតម្រាំតែបានដល់ហ្នឹងវាយូរណាស់អញ្ចឹងបើសិនតែយើងគាត់អង្គុយហ្នឹងវាអត់ទៅកើតទេវាមានន័យថាសំនួរនេះវាឆ្ងាយពេកបាទខ្ញុំស៊ីតារាវាឆ្ងាយណាស់រឿងជាក់ស្ដែងហ្នឹងគឺដោះលែងប្រធានកឹមសុខាបាទមានគណៈបកសង្គ្រោះជាតិបោះឆ្នោតបាទមានការគោរពសិទ្ធិមនុស្សត្រឹមត្រូវមានសេរីភាពមានដើម្បីមានអនុវិត្រូវមានអានេះមុនសិនយើងទៅគិតអាហ្នឹងវែងពេកមកជីវិតយើងនេះមកម៉ៅក្រៅក្រហាយធ្វើអត់កើតទេបាទរឿងអីផ្សេងទៀតដំណាក់កាលនៅពេលដែលយើងមានអីមួយហើយចាំយើងគិតទៅរឿងដំណាក់កាលអីមួយទៀតនិយាយអញ្ចឹងអាហ្នឹងគឺខ្ញុំនិយាយថាអញ្ចឹងឥឡូវយើងគិតមើលណាតើតើយើងទៅសុបិនយ៉ាងម៉េចទៅសុបិនយ៉ាងម៉េចបើយើងសំបីតែបច្ចុប្បន្ននេះយើងត្រូវមានអីមុនដើម្បីមាននោះវាត្រូវមាននេះមុនអាហ្នឹងគឺវាអញ្ចឹងបាទមនុស្សវាមិនអាចដូចព្រះជាម្ចាស់ចង់ទៅណាតែមកវិនិតិភាំងទៅទេវាអត់អាចទៅអញ្ចឹងបានទេណាបាទបងរីគាត់អាយុចាស់ហើយពុចអ៊ីគាត់អាយុចាស់ហើយប្រហែលជាគាត់មិនបានចូលសាលាទេទើបគូក្បាលគាត់ងឹតបែបនេះមកអូខេធីតាកុំឲ្យចេះតែចោតចិនពេកមើលបាទធីតាគាត់ថាអញ្ចឹងបើចង់ចោតមេដឹកនាំហ៊ុនសែនបាទគឺត្រឹមត្រូវគឺយើងត្រូវបន្ទោសអ្នកដឹកនាំទី1បាទចាក់ថ្នាំត្រូវបានជាពុចអ៊ីនឹងភក្តីអាម៉ាដាមសុភីគាត់ជាអ្នកសកម្មបាទយល់លោកគ្រូបាទម៉ាដាមសុភីហ្នឹងគាត់ទើបតែមើលវិសុអាស៊ីសេរីជាមួយខ្ញុំមុននេះបន្តិចឥឡូវគាត់មកតាមនេះបាទលោកគ្រូខ្ញុំឆ្ងល់ថាតើបើតឡាកាឆ្ងល់ថាបើតឡាកាចោតអូកុំទៅនិយាយរឿងហ្នឹងអារឿងសំរងស៊ីក្បត់ជាតិរឿងកឹមសុខាក្បត់ជាតិអារឿងតឡាកាខ្មែរយើងរំលងហេតុអីមិនថាចឹងយើងទៅវែកញើច្បាប់អីណាជាមួយច្បាប់គុកទួលស្លែងតឡាកាបច្ចុប្បន្ននឹងដូចតឡាកាគុកទួលស្លែងរបស់ប៉ុលពតចឹងណាមានន័យថាម៉េចមានអ្នកចូលដែរមិនដាច់ចេញទេគណៈបក្សសង្គ្រោះជាតិឲ្យតែចូលដែរបញ្ជាក់អស់ទាំងអស់តឡាកាគុកទួលស្លែងមានអ្នកណាចូលឬម៉េចគឺទោសមានទោសអត់ទោសអីយើងដែរឃើញតឡាកាគុកទួលស្លែងចាប់អ្នកមានទោសដែរវាអត់មានទេហើយចុះម៉េចក៏ពួកនឹងក៏ជាប់គុកម៉េចក៏យកទៅវាយចោលនៅបឹងជើងឯកថានឹងគឺអញ្ចឹងយើងគុំទៅវិភាគកុំសួរពាក់ព័ន្ធជាមួយបើគេចេះបើគេចុះរឿងនយោបាយគឺដោះដោយនយោបាយអ្វីដែលសមរង្ស៊ីធ្វើគឺត្រឹមត្រូវគឺស្វែងគឺណាចូលរួមចលនាសង្គ្រោះជាតិដើម្បី
ឲ្យមានការផ្លាស់ប្ដូរបង្ខំឲ្យហ៊ុនសែនត្រឡប់ទៅរកលទ្ធិប្រជាធិបតេយ្យហើយរួមសហការជាមួយនៅសហគមន៍ជាតិនិងអន្តរជាតិជុំវិញពិភពលោកដើម្បីដាក់សម្ពាធទៅលើជនផ្ដាច់ការអានឹងដែលយើងខិតខំប្រឹងប្រែងធ្វើទាំងអស់គ្នាអារឿងទៅសួរតែបើកឹមសុខាបើអូយ៉ាឥឡូវបើខ្ញុំឆ្លើយក៏បានតែមកចម្លើយដែរប្រិយមិត្តអានេះជាសច្ចធម៌បើខ្ញុំឆ្លើយបានត្រឹមតែមកចម្លើយគេសួរថាតើដោះអីចេញវាអត់ដោះអីក្រៅពីនយោបាយទេព្រោះកឹមសុខាអត់មានទោសស្អីទេហើយបើអត់មានទោសវាកាត់អានឹងតឡាការគុកទូថ្លែងតាបាទទៅឆ្នាំ2018យើងអាចបានឲ្យតែសួរចឹងអាចប៉ុចអ៊ីឲ្យតែភ្លឺបើមិនចិញ្ចឹមក្រពើក៏ស៊ីក៏ស៊ីបាយគុកបាទដូចអ្នកឬអត់ក៏មានចំណេះដឹងឲ្យអាចក្រៅទៅពីយកគុកនឹងនេះបាទដូចគ្នាដូចប៉ុលពតដែរនេះបាទមើលតើអ្នកតើគេអាចដោះលែងអាចទៀតឲ្យតែសួរតែចឹងអាចបាទសួរថាអាចគឺអាចដាន់សឺនិយាយតាមត្រូវរបស់ខ្ញុំឆ្លើយថាម៉េចបាទគេសួរដោមិនដោដោចាំមិនក៏មិនដោអានឹងសួរថាអញ្ចឹងមនុស្សទៅសួរថាអាចមិនអាចអាចឈ្នះមិនឈ្នះឈ្នះអានឹងវាអញ្ចឹងទៅមិនទៅទៅបាទវិសាខាសួស្តីតារាសុខសบายទេសូមជួយឲ្យមនុស្សមានសិលធម៌ហ៊ានតតាំងប្រឆាំងមនុស្សអសិលធម៌បាទអរគុណច្រើនបងវិសាខាភក្តីពុចអ៊ីចាស់ពីលបាទលោកគ្រូដានីយ៉ែលសក់វែងបាទអរគុណមានតែរដ្ឋបាលមានតែរដ្ឋាភិបាលណាមួយដែលមានឆន្ទៈស្មោះត្រង់សេងធីរាថ្ងៃនេះងុយគេងបាទគេងចុះខ្ញុំឡាយយូរដែរបាទអត់ទៅមានប្រិយមិត្តច្រើនទេបាទវងសម្បត្តិភក្តីតើ CNP អាចសួរចឹងអាចទេណាអ្នកអត់ធ្លាប់ចូលមើលលោកគ្រូគឺសួរសំណួរនឹងខ្ញុំអាចដឹងបាទសម្បូរពិសិដ្ឋអ្នកចេះល្មមល្មមពេលស្ដាប់ខឹមវាសនាយល់ណែពិសិដ្ឋរស់លោកគ្រូចុះរឿងមន្ត្រី CNP មិនចុះសំរងអត់ដែលមានផងមន្ត្រី CNP មិនដែលមានណាមិនចុះសំរងគ្នាផងគឺចុះសំរង 100% អឺលោកគ្រូពួកនៅខាង CPP សុទ្ធតែល្ងងទាំងអស់ទេមានអ្នកចេះបាទអ្នកចេះវាមានច្រើនបើមនុស្សល្ងងវត្តអីទេវាស្រួលកែប្រែប៉ុន្តែបើមនុស្សវាមានលោភៈមិនដែរវាមានកាហៅការលោភលន់មូបាំងហ្នឹងតែធ្វើឲ្យអ្នកចេះពួកគណៈបកប្រជាជនគេមានលៀបសការៈឲ្យហើយលៀបសការៈនេះណាវាមិនមែនធ្វើឲ្យតែអ្នកល្ងងឬក៏អ្នកចេះទេអាលៀបសការៈហ្នឹងវាសម្លាប់រាល់មនុស្សទាំងអស់វាសម្លាប់ទឹកចិត្តបណ្ឌិតក្ដោយណាហ្នឹងក្នុងព្រះពុទ្ធសាសនាគឺអត់បានបែងចែកថាអ្នកនឹងរៀនដល់ថ្នាក់ណាថ្នាក់ណាទេឲ្យតែអ្នកនឹងគ្រប់ប្រដប់ទៅដោយអាលុបលៀបសការៈលុបភៈទោសៈមោហៈនឹងខ្លាំងមនុស្សដែលចង់បានលុបលុនហួសហេតុណាគឺមិនថាអ្នកនឹងបណ្ឌិតឬអីទេណាគឺច្បាស់ជាត្រូវប្រព្រឹត្តអំពើអាក្រក់ដើម្បីលៀបសក្ការៈនឹងហើយប្រលៀបសក្ការៈហើយបើមិនប្រព្រឹត្តអំពើអាក្រក់ក៏រួមគ្នាកសាងរួមគ្នាការពារអំពើអាក្រក់ពីព្រោះខ្លាចបាត់បង់លៀបសក្ការៈបើមិនរួមគ្នាការពារលៀបសក្ការៈក៏ធ្វើប្រងើយមិនទៅក្បែរអារឿងអាក្រក់អាក្រង់ដែរពីព្រោះខ្លាចប៉ះលៀបសក្ការៈអញ្ចឹងយើងកុំថាគណៈបកប្រជាជនល្ងងមិនមែនទេបាទគណៈបកប្រជាជនមិនល្ងងទេប៉ុន្តែវាមានអ្នកល្ងងដែរបាទវាមានអ្នកល្ងងនៅក្នុងនោះដែរប៉ុន្តែអ្នកចេះក៏មានច្រើនដែរប៉ុន្តែបើយើងសរុបសេចក្តីមកអ្នកចេះក្តីអ្នកល្ងងក្តីឲ្យតែជាប់ជំពាក់នៅក្នុងនេះលុបអាលុបលុនលៀបសក្ការៈហួសហេតុហ្នឹងអាហ្នឹងគឺនេះហើយអ្នកដែលចេះដឹងគឺជាប់ជំពាក់អ្នកល្ងងត្រូវបានពួកហ្នឹងបោក
គ្នាគ្រប់គ្រងរសារល្ងងមែនអ្នកអ្នកខ្លះគេគ្រប់គ្រងតការពីនឹងមិនមែនគ្នាល្ងងទេអានោះរសារគ្នាការពីប្រយោជន៍ការពីប្រយោជន៍វាមាន3ការពីប្រយោជន៍លៀបសការៈទី1ណាលោកលុនចេញមុខដើម្បីការពីបុណ្យស័ក្តិទ្រព្យសម្បត្តិរបស់ខ្លួនណាណាអញ្ចឹងនាំឲ្យចេញមុខបាទទោះដឹងថារឿងអយុត្តិធម៌ក៏ដោយណាអ្នកចេះណាទី2គឺដែលការពីប្រយោជន៍បាទដោយមិនអើពើមិនអើពើទេជាមួយនឹងសកម្មភាពនយោបាយធ្វើសកម្មភាពនយោបាយអីហ្នឹងគឺគេអត់អើពើទេពីព្រោះវាខ្លាចប៉ះប្រយោជន៍បាទទី3គឺជួយអានេះអាមិនអើពើមិនមែនមិនបង្ហាញរូបភាពអត់អើពើហើយអត់ចូលរួមអាសកម្មភាពដោយផ្ទាល់ទេប៉ុន្តែជួយជួយលើកដំកើងសរសើរជួយលើកដំកើងសរសើរហ្នឹងអត់បានចេញសកម្មភាពអីទេបំផ្លាញជាតិអីទេជួយលើកដំកើងសរសើរដើម្បីការពារលៀបសការៈរបស់ខ្លួន3ប្រភេទហ្នឹងបាទលោកគ្រូតើតំណាក់តំណងរវាងលោកកឹមសខានិងលោកសំរងស៊ីលីទីយងលីទីយងគាត់អត់សូវចូលមើលអញ្ចឹងគាត់សួរសំណួរដែលខ្ញុំឆ្លើយម្ដងហើយតែខ្ញុំឆ្លើយទៅកាន់លីទីយងទៅចុះគាត់សួរថាតើតំណាក់តំណងរវាងសំរងស៊ីកឹមសខាយ៉ាងណាដែរសំណួរនេះបើសិនជានៅក្នុងផ្លូវវិជ្ជមានខ្ញុំឆ្លើយបើសិនជាគាត់សួរក្នុងបំណងល្អខ្ញុំឆ្លើយថាសំរងស៊ីនិងកឹមសខាជាមនុស្សតែមួយទេមួយមួយទៀតបើសិនជាគាត់សួរក្នុងន័យសង្ស័យក្នុងន័យសង្ស័យខ្ញុំសូមបញ្ជាក់ថាចេះចំណាយខួរក្បាលរបស់យើងទាំងស្រុងទៅលើរឿង2ចំណុចទី1ពង្រឹងខ្លួនយើងជាមួយនឹងពិភពលោកមែនទេកុំយកខួរក្បាលរបស់យើងណាទៅអើតមើលរឿងកប៉ិកកប៉ុកដែលអត់ប្រយោជន៍វាខាតវាខាតពេលវាខាតពេលឥឡូវយើងសួរមើលខួរក្បាលយើងវាមាន 100%បើយើងចែកតែ 30% អាឡ័យទៅមើលសំរងស៊ីកឹមសខាអាឡ័យទៅមើលអ្នក post status ឆ្លោះគ្នាឌៀមដាមគ្នាណាវាខាតអស់អា 30% ហ្នឹងទៅមើលថាតើនរណាជាគូប្រកួតរបស់យើងនរណាជាគូប្រកួតរបស់យើងអញ្ចឹងបានពេលខ្លះរឿងហ្នឹងយើងបិទភ្នែកយើងបោះចោលទៅកប៉ិកកប៉ុកកកប៉ុងទៅគណៈបក្សសង្គ្រោះជាតិគេមានគណៈកម្មការចន្ទ្រៃគេជាង20រូបដែលខ្ញុំដឹងខ្ញុំថា25រូប26រូបទៅចុះអញ្ចឹងមានខ្លះអចិន្ត្រៃយ៍3នាក់នឹងជាទស្សនៈបកគលដែរឃើញសោនារានិយាយសោនារានិយាយថាជាទស្សនៈបកគលមិនមែនទស្សនៈគណៈបកទេអញ្ចឹងបើអ្នកនឹងវិលមុខឲ្យវិលមុខតែឯងទៅនិយាយថាមានតម្រាងរិះម្នាក់តែសួរតម្រាងរិះនឹងម្នាក់តាគណៈបកសង្គ្រោះជាតិជាគណៈបកសេរីភាពមនុស្សនិយាយទៅវាអត់ខ្លាចជាប់គុកនិយាយទៅវាអត់ខ្លាចគេហៅទៅប្តិតមេដៃអញ្ចឹងបានមនុស្សចេះតែវាហ៊ាននិយាយតែបាតណាបាតណីណាមនុស្សខ្លះគេមានចាស់ទុំខាងនយោបាយទៅគេដឹងថារឿងខ្លះដែលខ្លះគេសួរថាតើគណៈបកសង្គ្រោះជាតិនឹងលោកគ្រូកត់ចឹងខុសហើយហេតុអីបានជាមិនមើលឃើញអំពីចំណុចខ្សោយរបស់ខ្លួនហេតុអីបានខំលាក់បាំងខ្ញុំថាអត់ទេយើងដែរឃើញក្រុមហ៊ុនកូកាកូឡាក្រុមហ៊ុនប៉ប៊ីក្រុមហ៊ុនម៉ាក់ដូណាល់ឯណាដែរផ្សាយពាណិជ្ជកម្មចំណុចខ្សោយខ្លួនឯងដាក់អតិថិជននេះវាអត់ដែរមានទេហើយចឹងយើងសួរថាក្រុមហ៊ុនកូកាកូឡាក្រុមហ៊ុន Samsung អីហ្នឹងអត់មានចំណុចខ្សោយក្រុមហ៊ុន Apple អីហ្នឹងណាថាមានហើយចុះមានមិនគឺផ្សាយគេជជែកគ្នានៅក្នុងតុកគេជជែកគ្នានៅក្នុងអង្គប្រជុំគេមានវិភាគគេប្រជុំគ្នាគេរកដំណោះស្រាយអាហ្នឹងគេជជែកក្នុងអង្គប្រជុំតាហើយចុះមិនលឺគេនិយាយថាណែអញ្ចឹងអាហ្នឹងមនុស្សផ្សាយផ្សាតអរមនុស្សដែលយកកិច្ចការផ្ទៃក្នុងរបស់
អង្គការស្ថាប័នមួយណាឧទាហរណ៍ខ្ញុំធ្វើការនៅក្រុមហ៊ុនកូកាកូឡាខ្ញុំជានាយកគ្រប់គ្រងផ្នែកមួយតូចណាវាប្រធានផ្នែកកំថានាយកហើយខ្ញុំទៅយកអានឹងទៅប្រាប់ក្រុមហ៊ុនដតៃទៀតងោះហ្នឹងដេញចេញហើយទៅមនុស្សចឹងមនុស្សផ្សាយភាសាតើមនុស្សចឹងផ្សាយភាសាទេហើយបើយើងដឹងថាប្រភេទមនុស្សវាកលចរិតយើងទៅរាប់យើងបាច់ទេយើងថាបើផ្សាយភាសាមិនគោគណៈបកហ្នឹងសេរីភាពផ្សាយភាសាហ្នឹងគឺជាងារដែលយើងប្រៀបធៀបថាប្រៀបបីដូចជាមនុស្សផ្សាយភាសាដៃទៅទៅសុកសុកប្រពន្ធទៅណែទៅរៀបការហើយផ្សំដំណេកហើយរៀបការជុំហ្នឹងផ្សំដំណេកទៅខ្ញុំឧទាហរណ៍ណាហើយស្រាប់ប្រពន្ធហ្នឹងព្រលឹមឡើងទៅផ្សារទៅនិយាយប្រាប់គេអូយកមិញប្តីខ្ញុំហ្នឹងគាត់អញ្ចេះហើយគាត់មិនអញ្ចេះមនុស្សផ្សាយភាសាបាទមនុស្សផ្សាយភាសាផ្សាយភាសាទីគ្នាអញ្ចឹងបានជាខ្ញុំចង់ប្រាប់បងថាអញ្ចេះកុំចំណាយខួរក្បាលទៅគិតរឿងហ្នឹងដកវាចេញទៅអ្នកឃើញតែរឿងចឹងចឹងថ្មិចភ្នែកបើកវាចេញទៅប្លុកចោលទៅមិនបាច់ទៅខ្វល់ទេវាខាតតែប្រិយមិត្តសំបីតែខ្ញុំចំណាយពេលឆ្លៅក៏ខាតតែខាតពេលទៅខាតពេលទៅណែទៅជជែកជាមួយបងប្អូន CPP ឲ្យគាត់ភ្លឺបាទនេះបងបងលីលីទីយងបាទលីទីយងលីទីយងឃើញទេបងឯងសួរខ្ញុំនឹងនាំខ្ញុំខាតទៅណាជប់ឆ្លៅខាតមែនកុំថាឡើយគិតសំបីតែឆ្លៅសំដួលមួយឯងក៏ខ្ញុំខាតព្រោះព្រួញរបស់ខ្ញុំខ្ញុំបាញ់ខ្ញុំបាញ់ទៅជន់ផ្ដាច់ការហើយខ្ញុំរួមកម្លាំងជាមួយពិភពលោកផ្នែកប្រទេសសេរីនិងលទ្ធិប្រជាធិបតេយ្យថាអញ្ចឹងបងលីទីយងគឺខ្ញុំឈប់ឆ្លោយបើថាសួរសំណួរនោះទៀតខាតហើយសួរសំណួរផ្សេងមកខាតពេលខ្ញុំហ៎ឲ្យខ្ញុំទៅគិតរឿងទៅជវែកញែកអីអាហ្នឹងវាអត់ត្រូវទេបាទដូចសនារាអញ្ចឹងដែរដើម្បីនៃផលប្រយោជន៍ផ្ទាល់ខ្លួនអូយបើខ្ញុំអាថាម៉េចក៏ថាទៅបាទមេរោគលីទីយងលឹមកំយ៉ាជាមនុស្សសរសៃប្រសាទអាហ្នឹងជាការយល់ឃើញខ្ញុំថាខ្ញុំជាការយល់ឃើញរបស់ខ្ញុំទេកុំថាតាមខ្ញុំបាទមនុស្សយើងដែលកណាទៅដើរនិយាយប្រាប់គ្រឿងក្រុមគ្រូសាតាមផ្សារហើយអាហ្នឹងគឺផ្សាយប្រសាទហើយហ្នឹងបើគណៈបកមានវិន័យណាគណៈបកមានវិន័យហើយបែងចែកលក្ខន្តិកៈត្រឹមត្រូវកុំកាន់ជើងគ្នាម្ខាងម្ខាងនេះខ្ញុំស្នើគណៈបកចាត់វិធានការតាមច្បាប់គណៈបកនេះបើសិនជានៅពេលណាមួយណាថ្ងៃមុខទេអានេះខ្ញុំមិនសន្យាទេថ្ងៃមុខថាបើសិនជាគណៈបកយើងចូលរួមបើការបោះឆ្នោតឲ្យរឹងមាំឡើងវិញគឺខ្ញុំនឹងស្នើកំណត់ទៅឲ្យមានបទបញ្ជាផ្ទៃក្នុងច្បាស់លាស់ហ្មងច្បាស់ហើយយើងអ្វីដែលយើងនិយាយបានយើងត្រូវស្គាល់ថាបើយើងនិយាយបានតើប៉ុន្តែបើយើងនិយាយសាធារណៈអានឹងស្មើនឹងតេះឌីលស្មើនឹងតេះឌីលស្មើនឹងយើងវាយគ្នាឯងបើយើងវាយគ្នាឯងមានតែឯងគ្នាគេទូនីតិរបស់អាការវាយដូចបាល់ទាត់ចឹងណាបាល់ទាត់ទាត់ល្អមិនល្អអីគឺជែកជាមួយគ្រូកុំសុតចូលទីខ្លួនឯងកុំប៉ះបាល់ឲ្យសត្រូវណាប៉ះបាល់ឲ្យគូប្រកួតអត់បានទេណាអានឹងគឺត្រូវដកហើយឥឡូវប្រិយមិត្តខ្ញុំធៀបទៅបាល់ទាត់ឬបាល់ទាត់ម្ខាង11នាក់ចង់ឆ្លោះគ្នាចង់អីហ្នឹងគឺគេចង្អុលមុខគ្នាមែនប៉ុន្តែគេអត់សុតចូលទីខ្លួនឯងមួយទី1ទី2គេអត់ប៉ះបាល់ហ្នឹងប៉ះសេបោះបាល់ទៅឲ្យគូប្រកួតដើម្បីឲ្យគូប្រកួតសុតហ្គោលខ្លួនឯងទេបាទប៉ុន្តែមនុស្សប្រភេទហ្នឹងយើងនៅតែរក្សាអាហ្នឹងគឺឲ្យមានអ្នកទៅកាន់ជើងទៀតត្រូវយកច្បាប់មកនិយាយអានេះកាន់ជើងប៉ុន្តែច្បាប់យើងលក្ខខណ្ឌទី1ទី2ទី3ប៉ុន្តែឥឡូវនេះដោយសារតែយើងវាពង្រឹងយើងខិតខំពង្រឹងខ្លួនដើម្បីទៅទប់អញ្ចឹងយើងទុកអារឿងនឹងម្លែកសិនទៅ
ទុកអារឿងនឹងម្លែកសិនទៅប៉ុន្តែបើសិនជារឿងរៀបរយហើយអត់ខុសទេបាននៅអាមេរិកក៏អញ្ចឹងអ៊ូបាម៉ាក៏អញ្ចឹងបាទ Bush ក៏គាត់ធ្លាប់ដកនរណាម្នាក់ដែរចុចដើម្បីយក Bush ដោយសារម្នាក់ហ្នឹងគាត់សរសេរសន្ទរកថាល្អហើយដល់គាត់ទៅអួតប្រាប់ប្រពន្ធគាត់គាត់អត់មានធម្មតាហ្នឹងការសម្ងាត់អាសេរសន្ទរកថាឲ្យពិធីរំដីណាគេ Bush គាត់និយាយហ្នឹងចុចដើម្បីយក Bush និយាយមនុស្សអតះដៃអញ្ចឹងទៅគាត់ទៅប្រាប់ប្រពន្ធថាសន្ទរកថាដែលចុចដើម្បីយក Bush និយាយហ្នឹងអាហ្នឹងរបស់គាត់សរសេរទេណាដល់រមៀនទៅឯណាប្រពន្ធគាត់លឺចឹងមិនចង់អួតទៅផ្សារប្រាប់គេផ្អើលទៅគេដកចេញគ្រាន់តែប៉ុណ្្នឹងក៏គេដកចេញដែរដោយសារអីពួកអាហ្នឹងវាសគ្រីតវាសម្ងាត់ណាយើងត្រូវយល់យើងត្រូវយល់ថាហេចុះហេតុអីអត់ចុះមកអ្នកឯងខ្លាំងឥឡូវបើថាអ្នកឯងប្រឆាំងជាមួយសមរង្ស៊ីកឹមសខាចាំមិនក៏មិនទៅបើកគណៈបកថ្មីចាំសួរតែប្រឆាំងមិនបានថាប្រឆាំងបានប្រឆាំងពេលចូលបន្ទប់ទៅប្រឆាំងតលោកលោកគ្រូនៃសមរង្ស៊ីធ្វើចឹងខុសហើយកឹមសខាធ្វើចឹងខុសឥឡូវយើងត្រូវកែប្រែចំណុចនេះហើយពេលមកសេចក្តីសម្រាប់អង្គប្រជុំថាចំណុចទី1ចំណុចទី2ចំណុចទី3នេះគណៈកម្មការនយោបាយគណៈកម្មការចន្ទ្រៃសម្រាប់ថាអញ្ចេះ1 2 3 4 5ដល់តែគេសម្រាប់ឯងសម្រាប់ទៅនិយាយទៀតអាហ្នឹងអង្គប្រជុំតែគណៈគេសម្រាប់ហើយវាសម្រាប់ហើយបើគណៈយើងទៅនិយាយទៀតអាហ្នឹងគឺមិនគ្នាយើងហើយគេយើងធ្វើក្រុមហ៊ុនយើងគ្នាពាក្យថាក្រុមបាក់ហ្នឹងគឺបាក់ដែលមានមនសិការកំណត់ដូចគ្នាដូចបាល់ទាត់អញ្ចឹងប្រទេសអង់គ្លេសវាត្រូវទាត់ជាមួយបារាំងណាវាមិនមែនទៅប្រទេសយើងថាយើងធ្វើអញ្ចឹងអត់យុត្តិធម៌ទេឥឡូវណែអាឡម៉ង់សុទ្ធចូលបារាំង 3-0 ណាអាឡម៉ង់ថាំងឥឡូវចេះទៅណែប៉ះឲ្យវាសុទ្ធចូលមកគ្រាប់វិញទៅយើងបដើបាល់ទៅចិត្តដល់ហ្នឹងហើយយើងប៉ះសេទៅឲ្យណែធីរីហិនរីទៅបាទទៅប៉ះសេឲ្យស៊ីដាន់សុទ្ធមកគ្រាប់ទៅវាមិនដែលទេអាហ្នឹងតែអញ្ចឹងអានេះគ្រាន់តែខ្ញុំជាទស្សនៈរបស់ខ្ញុំទេខ្ញុំមិនមែនជាគណៈបកធំទេបាទខ្ញុំជាសកម្មជនធម្មតាទេប៉ុន្តែគាត់ណាស់ថាជាទស្សនៈរបស់ខ្ញុំគណៈបកសក្កុសជាតិគេស្ដាប់យោបល់ដែរសកម្មជនគេស្ដាប់ដែរបាទខ្ញុំថាបើនៅពេលថ្ងៃអនាគតនេះគឺច្បាស់ណាស់បាទវាអត់មានបញ្ហាទេបាទអានឹងខុសលក្ខន្តិកៈក្រុមហ៊ុនដេញចេញឬក៏បើខុសលក្ខន្តិកៈក្នុងបាល់ទាត់កាតក្រហមដកចេញឬក៏គ្រូបង្វឹកអាចដកចេញបានបើគណៈបកដេញចេញបានតើសួរនឹងតំណាងរាជតំណាងទេដកចេញបានអត់អីទេអតែនបុណៈបាទអាចអញខ្ពើមណាអានេះជាប់នេះវិខវិសនាមកខ្ញុំមកយឺតថ្ងៃនេះសួស្តីបាទបដូរដាក់អីវិញណែអ្នកដែលគេបដូរគេដឹងថាដាក់ហើយបាទហើយចំណែកម៉ាក់ KC គាត់អត់ដឹងថាបដូរដាក់អីដូច្នេះហើយបានជាគាត់នៅតែវង្វេងបាទអ្នកដែលបដូរអត់ដឹងដាក់អីហ្នឹងគឺជាមនុស្សដែលមិនអាចទៅចូលក្នុងគណៈបកណាបានទេហើយមិនថាអញ្ចឹងហើយចុះបើសិនជាគាត់ជាមនុស្សគណៈបកជួងណាជាមនុស្សគណៈបកជួងគាត់មិនគ្រប់គ្រងការផ្លាស់ប្ដូរដែរហេតុអីបានថាគាត់គ្រប់គ្រងការផ្លាស់ប្ដូរដែរបាទពីព្រោះបើសិនជាគាត់មិនគ្រប់គ្រងការផ្លាស់ប្ដូរគាត់ចូលគណៈបកប្រជាជនបាត់ហើយអញ្ចឹងសួរថាផ្ដូរដាក់អីណាអើបើសិនអ្នកគ្រប់គ្រងគណៈបកមូលដ្ឋានឬគណៈបកពេជ្រស្រស់នឹងលោកថាបកមូលដ្ឋានពេជ្រស្រស់ឲ្យក្រុមព្រះនឹងបាច់និយាយណែបកមូលដ្ឋានបើសួរថាបដូរដាក់អីដែរហ្នឹងវាត្រូវឆ្លើយខ្លួនឯងហើយខ្លួនឯងហ្នឹងអត់បដូរអីចឹងចុះអញ្ចឹងមានន័យថាបើខ្លួនឯងមិនចង់បដូរអាហ្នឹងអាចយ៉ងច្បាស់កលែកទៅខ្លួនឯងថាឲ្យតែនិយាយអីចោតគេថាយ៉ងហើយចុះការបោះឆ្នោតមិនត្រូវការការប្រគល់ប្រជែងការផ្លាស់បដូរហើយបើខ្លួនឯងបោះឆ្នោតមិនត្រូវការការផ្លាស់បដូរផងគ្រាន់តែបោះឆ្នោតគ្រាន់តែត្រូវការនៃអធិរាជហឹបដៃទាំងណាគ្រាន់តែចង់ឲ្យគេស្ដាប់ចង់ឲ្យគេជូតទឹកភ្នែកចង់ឲ្យគេទិញឡានចង់ឲ្យគេដាក់លុយចូលហឹបណាលួចទៅការប្រពន្ធស្ងាត់ស្ងាត់អត់មានប្រាប់គេមួយម៉ាត់អានឹងវាមានប្រយោជន៍អីបើយើងបោះឆ្នោតយើងត្រូវថាដូរគាត់ណាយើងកាន់គណៈបកយើងចង់បដូរដាក់អាយើងនឹង
បើថាយើងកាន់នៃគណៈបច្ចុប្បន្នយើងចង់បដូររដ្ឋាភិបាលដាក់ខឹមវាសនាឲ្យអនុវត្តយន្តការ8ចំណុចហ្នឹងបាទដល់សិនគេកាន់គណៈបក្សសង្គ្រោះជាតិគេចង់បដូររដ្ឋាភិបាលដើម្បីឲ្យកម្មសិក្សាសមស៊ីដឹកនាំប្រទេសអនុវត្តគោលនយោបាយហ្នឹងបើថាអ្នកហ្នឹងកាន់គណៈបក្សនៃមូលដ្ឋានគេចង់ដាក់សាមអ៊ីននឹងយ៉ាងសង្គមានឹងឲ្យដឹកនាំរដ្ឋាភិបាលអនុវត្តស5ស6របស់គេហ្នឹងអញ្ចឹងយើងត្រូវដឹងថាបើយើងមិនដឹងថាដូរដាក់អីផងតើតើយើងនឹងវាងើបចេញមកពីងើបចេញមកពីបាលូប្រគុណហើយអត់ដឹងអត់ស្គាល់ទាំងឈ្មោះគណៈបកទៅទៀតបើអ្នកដែលសួរហ្នឹងត្រូវអត់ស្គាល់ទាំងពីឈ្មោះសំរងស៊ីអត់ស្មល់អត់ស្គាល់ឈ្មោះកឹមសុខាអត់ស្គាល់ឈ្មោះសម្ដេចតេជោអត់ស្គាល់ឈ្មោះកឹមសុខាមិនអញ្ចឹងចេះបើដឹងដូរដាក់អីបើខ្លួនឯងនៅបកជួងដូរដាក់កឹមវាសនាហ្នឹងណាបាទគាត់នៅកឹមវាសនាគេមានយន្តការទៅបើខ្លួនឯងនៅមូលដ្ឋានដូរដាក់យ៉ាងសង្គមាឬក៏សាមអ៊ីនគេមានសរបស់គេទៅសរប្រមាណស5ហ្នឹងទៅបើនៅគណៈបកសង្គ្រោះជាតិគេដូរដាក់សំរងស៊ីកឹមសុខាទៅគេមានគោលនយោបាយប្រមាណចំណុចរបស់គេហ្នឹងទៅអាហ្នឹងបានជាយើងត្រូវយល់បើថាមិនដឹងថាដូរដាក់អីផងអាហ្នឹងគឺសំបីតែឈ្មោះកឹមសុខាឈ្មោះខឹមវាសនាក៏យើងមិនត្រូវស្គាល់ដែរអាហ្នឹងគឺវាអញ្ចឹងណាបាទក្រមជួងគ្រាន់តែមកអុកបំបែកសង្គ្រោះជាតិទេបាទពាក្យថ្មីអត្តរាជហឹបដែកអត្រីចាប់ដែកនិយាយទៅបាទណែអត្រីចាប់ដែកសយកុសលបាទលោកគ្រូចាំមកកាត់សក់នៅស្រុកខ្មែរមែនអូសយកុសលដរាបណាលោកប្រធានកឹមសុខាមិនទាន់ដោះលែងខ្ញុំមិនកាត់សក់ទេបាទពេលដែលលោកប្រធានកឹមសុខាដោះលែងថ្ងៃណាខ្ញុំកាត់ថ្ងៃនឹងទោះជាវែងយ៉ាងណាក៏ដោយគឺខ្ញុំត្រូវគ្រប់វីរភាពរបស់គាត់មិនមែនតែខ្ញុំនេះទេបាទគឺខ្ញុំគ្រប់វីរភាពរបស់គាត់វាថាជាអតសញ្ញាណសញ្ញាសម្គាល់មួយមនុស្សធ្វើថាតាមាត់វាអត់ទៅឲ្យឃើញបើតែយើងគ្រប់យើងຕົកសក់វែងនឹងដូចថាការគ្រប់ឯងមួយទៅបាទអឹមលឿមបូរីលោកគ្រូបើសម្ដេចហ៊ុនសែនបាត់ពីស្រុកខ្មែរតើអំណាចប្រមូលផ្ដុំអាចបែកខ្ចាយទេលោកគ្រូអូអានេះវែងណាស់បាទខ្ញុំសូមមិនឆ្លើយទេព្រោះអានេះដូចថាវាឆ្ងាយពេកណាវាឆ្ងាយពេកអឹមពុចអ៊ីប្រយ័ត្នអ៊ូខុងយកដំបងហ្នឹងនៅពាកសុលគូតហ្នឹងនៅជាប់ឌីសឡើយនេះពុចអ៊ីជាមួយគេពូចហ៎ពូចអ៊ីពូចអ៊ីមែនដូឌីសម្ដងមើលឌីសសុលគូតហ្នឹងគេទៅចាក់អាហ្នឹងពុចអ៊ីបែស្គាល់គូក្បាលឌីសហ៎គូក្បាលឌីសមានអីទេចេះបើថាយើងថតពាកសុលគូតហ្នឹងសុលគូតដល់វាចូលដល់យើងចាក់ទៅវានិយាយតែប៉ុណ្ណឹងសុលគូតខួរក្បាលឌីសហ្នឹងវាចាប់ជាងខួរក្បាលឆ្កែទៅទៀតណាខួរក្បាលឆ្កែវាអាចប្រែប្រួលជួនវាព្រុះជួនវាលូជួនវាលៀតដណ្ដាបជួនវាបកកតុយនៅខួរក្បាលវាប្រែប្រួលខួរក្បាលឆ្កែការប៉ិតចឹងមែនណាប្រិយមិត្តបងប្អូនណែឃើញឆ្កែចង្កាវាព្រុះចង្កាវាលូចង្កាវាលិតចង្កាវាបកកតុយប៉ុន្តែបើថាខួរក្បាលឌីសអូអានឹងធ្ងន់ធ្ងរថតជាប់វិញជាប់នឹងមើលចាក់អីផ្សេងមើលពុចអីបាទអានេះសួរនងវាអត់គួរក្បាលទេយើងត្រូវឆ្លើយលោកជេមសុកវាថាសំរងស៊ីនិងប្រពន្ធណែជេមសុកថាតើវាយើងជឿជេមសុកនោះចប់ហើយបាទកុំទៅយកគួរក្បាលទៅគិតរឿងជេមសុកបងរីបាទប្រិយមិត្តឥឡូវនេះគឺម៉ោងច្រើនដែរមិនម៉ោងច្រើនប្រហែលទេប៉ុន្តែដូចជាថ្ងៃនេះប្រិយមិត្តអត់សូវមានប្រិយមិត្តទស្សនាច្រើនមានតែ600អ្នកជាងប្រហែលថ្ងៃនេះមានកម្មវិធីអីនេះក្នុងទូទោសចុងកាលបើសិនយើងជន់កម្មវិធីក្នុងទូទោសក៏មានទូទោសមានដូចជាអីគេណែ The Voice ហ្នឹងទៅឬក៏ The Idol អីចឹងណាណា
បាទហ្នឹងគឺវាអាចមនុស្សយើងបែកទៅនោះដែរបាទស៊ីណាវ័តភាពវៃឆ្លាតនិងទន់ភ្លន់មិនឆេវឆាវរបស់លោកសុនារាគឺជាអាវុធដ៏មុតស្រួចនៅសង្គ្រោះជាតិសំសសើរជំរាបសួរបងស៊ីណាវ័តអឺលីតេយ៉ុងលោកគ្រូតើសង្គ្រោះជាតិដេញលោកណែខ្ញុំនិយាយរឿងទូទៅមកនិយាយរឿងចំឈ្មោះគេខ្ញុំមិននិយាយទេអាហ្នឹងកុំទាញខ្ញុំទៅខាត់ពេលរឿងទៅពួកអឺខ្ញុំគាត់ណែដូចថាទីហតតែលឹមកំយ៉ាគាត់ជាទស្សនៈរបស់គាត់ដែរដូចអត់មានតម្លៃអីគ្រប់គ្រាន់សម្រាប់ឲ្យខ្ញុំយកទៅពិចារណាដូចជាអឺរាជអគ្គរាជទូតរបស់អឺនៅអាមេរិកនៅប្រចាំនៅប្រទេសកម្ពុជាគាត់ថាណា nothing worse បាទគេថា nothing worth worth បាទមិន worse ទេ worth អានឹងវាតម្លៃ nothing worth to discuss មានថារឿងខ្លះវាអត់មានតម្លៃអីយកមកពិចារណាឬអត់ប្រយោជន៍Diliva Divila លោកគ្រូគិតមានហេតុផលនិងមានចំណេះដឹងច្រើនហេតុអីបានជាធ្វើទង្វើហេតុអ្វីមិនធ្វើទង្វើដើម្បីជាតិលោកគ្រូចង់ធ្វើធំស្ដាយធនធានណាខ្ញុំថាខ្ញុំទៅបួសតើឥឡូវខ្ញុំកំពុងតែធ្វើទង្វើដើម្បីជាតិបេសកកម្មរបស់ខ្ញុំគឺដើម្បីមានលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាពិតប្រាកដមានសេរីភាពពិតប្រាកដពេញលេញមានការគោរពសិទ្ធិមនុស្សពេញលេញមានការបោះឆ្នោតមានគណៈបក្សសង្គ្រោះជាតិដោះលែងលោកប្រធានកម្មសិក្ខានិងសកម្មជននយោបាយសកម្មជននៃទាំងអស់បរិស្ថានសិទ្ធិមនុស្សទាំងអស់ពេលនោះខ្ញុំទៅបួសគោលំណងរបស់ខ្ញុំគឺដើម្បីប្រទេសកម្ពុជាមិនមែនធ្វើធំទេអានេះយើងនិយាយច្បាស់ចឹងណាបើខ្ញុំធ្វើធំខ្ញុំមកបារាំងទៅអីមកបារាំងមានបែណាឲ្យខ្ញុំធ្វើធំយ៉ាងច្រើនបើមានការងារទៅបានត្រឹមអ្នកអនាម័យរត់តុកនោះវាអស់ចាហើយទៅតែឥឡូវអត់មានសិទ្ធធ្វើការមានសិទ្ធធ្វើការខ្ញុំទៅរត់តុកហើយបើនៅអាមេរិកខ្ញុំទៅជួយជូតតុកដូណាត់គេហ្នឹងគឺតែការងារហ្នឹងសួរថាថោកទាបអត់ទេថោកទាបឯណាជាងអ្នកលួយលុយជាតិកាប់បំផ្លាញព្រៃឈើបងប្អូនត្រូវសរសើរខ្ញុំវិញបើសិនខ្ញុំរត់តុកនៅបារាំងឃើញឲ្យធីបផងអ្នកត្រូវឲ្យធីបគ្រូសុនតារាបាទណាឲ្យធីបគាត់ទៅអានេះនិយាយលេងទេបាទប៉ុន្តែការពិតគឺការងារសុចរិតគឺជូតបោកសម្រាមជូតប្រគុណក៏ដោយរត់តុកក៏ដោយអាហ្នឹងគឺជាការងារថ្លៃថ្នូរជាងហ៊ុនសែនណាអញ្ចឹងបានថាបើខ្ញុំចង់ធ្វើធំខ្ញុំមករត់តុកនៅសុកបរាំងទៅមកសុកបរាំងខ្ញុំអាចរត់តុកតាអាហ្នឹងថ្ងៃមុខទៅយើងទៅយើងមិនទៅសញ្ញាបត្រយើងមិនទៅបង្រៀនសកលវិទ្យាល័យបរាំងបានទេណាបើនៅសុកខ្មែរបរៀនបានណាប៉ុន្តែយើងមានស្តង់ដាជីវភាពដែលយើងមានបើយើងអត់លុយអត់កាក់អីអញ្ចឹងទៅយើងមានគេមានផ្ទះសំបែងគេមានម្ហូបអាហារបើយើងក្រវេទនីតែម្ដងគេមានមន្ទីរពេទ្យសម្រាប់ឲ្យយើងព្យាបាលគិតថ្លៃអ្នកមានអ្នកក្រដូចគ្នាវះកាត់អស់10លានដុល្លារវះបានដូចតែគ្នាអត់មានណារើសអើងទេឈឺទូរស័ព្ទគ្រឿងបលិសមកដល់ឡានពេទ្យមកដល់មុខផ្ទះអានោះគឺមកដល់មុខផ្ទះហើយអ្នកមានក៏ឡានមកដល់មុខផ្ទះអាអ្នកសុំទានក៏ឡានមកដល់មុខផ្ទះអ្នកសុំទានអត់ផ្ទះឡានទៅដឹកពីចំផ្លូវទៅវាដូចតែគ្នាតម្លៃស្មើគ្នាណាអញ្ចឹងកូនចៅកើតមកជំនាន់នោះវាមានអីចឹងទៅចាំមនុស្សគេចេះតែចង់លោកស្រែលោកអីនឹងការទៅអាមេរិកការមកបារាំងបងប្អូនដឹងស៊ូមកនេះវាអត់ទេប៉ុន្តែជីវិតវាមានតម្លៃជីវិតសេរីភាពមានលុយអត់មានអាណាត្រួតក្បាលម្ចាស់ការមើលមនុស្សស្មើស្មើគ្នាណាអានឹងដែលជាតម្លៃដែលគិតថាអស់ចាបើខ្ញុំចង់ធ្វើធំនឹងខ្ញុំមិនទៅចូលគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិមានតំណែងណាឲ្យខ្ញុំឯបារាំងវាមានតំណែងណាឲ្យខ្ញុំខ្ញុំទៅបួសទេបាទណាដាវីឡាបាទខ្ញុំទៅបួសទេណាយកចង្ហាន់ទៅផងប៉ុន្តែយកចង្ហាន់បួសណាខ្ញុំអត់ហូបសាច់ទេបាទខ្ញុំប្រកាសបើខ្ញុំទៅបួសគឺខ្ញុំឆាន់តែអាហារបន្លែបាទបន្លែទេគឺ
ដែលគឺខ្ញុំអត់អត់ហូបសាច់ទេណាសូមប្រិយមិត្តមេត្តាជ្រាបបើថាលោកគ្រូតារាបួសនៅវត្តណាលេងទៅដាក់ខជើងជ្រូកឬក៏ខគោអីទៅហ្នឹងអាហ្នឹងដឹងຕົកហើយអត់ហូបទេសូមប្រកាសឲ្យហើយណាបងរីយកចង្ហាន់យកចង្ហាន់តែអាហារបន្លែបានហើយបន្លែសណ្ដែកដីភេសជ្ជៈអីទៅបាទគឺខ្ញុំហូបបន្លែអពិសិដ្ឋពិសិដ្ឋជាប់ពិសិដ្ឋសម្បូរពិសិដ្ឋអមន់ជុលអូដំថ្លៃធ្នូហើយហ៊ុនសែនការងារអ្វីដែរបងអូនអេហ៊ុនសែននាយករដ្ឋមន្ត្រីអ្នកបម្រើប្រជាជនប៉ុន្តែគាត់មិនបម្រើណាគាត់ទៅសំឡុតទៅគម្រាមកំហែងចាប់គេដាក់គុកវិញនិយាយត្រូវណាស់ស្ទាវដូចពីលទុនស្រីបាទបាទគេរវល់មើល TV Facebook របស់ម្នាក់បែកឆ្នាំយកកំបិតដេញកាប់គេពេញផ្លូវអូខេមិនអីទេបាទចាំមកនឹងខ្ញុំនិយាយថាមនុស្សដែលចូលចិត្តមើលរឿងប្លែកប្លែកបានហ្នឹងហើយចូលចិត្តមើលរឿងប្លែកប្លែកប៉ុន្តែមិនមែនគ្រប់ត្រួតមើលព្រោះតែមនុស្សស្រាតកដាលផ្លូវដេញកាប់គេអញ្ចឹងទៅភ្លើងឆេះផ្ទះអញ្ចឹងទៅមនុស្សមើលហើយបាទប៉ុន្តែម្នាក់ដែលមើលរឿងខ្លឹមហ្មងមិនធម្មតាទេបាទអូខេ teacher បាទសូនតារាចង់ម៉ាស់ហេអត់អត់ចេញផុតពីរុនគូតសោះដូរនេះមើលលោកគ្រូនៅនឹងត្រជាក់ខ្លាំងបាទត្រជាក់នៅបរាំងរົບបាទក្រោមសូនណា please swipe to the left to reveal comment and reaction អូខ្ញុំធ្វើ20ដងហើយបាទថ្ងៃនេះមានបញ្ហាទេ Facebook នឹងគឺមានបញ្ហាខ្ញុំអត់អាចមើលអេក្រង់នេះបានខ្ញុំមើលបានហើយត្រូវ download តែ app ថ្មីដូចជាណែអាគ្រីស្ទីនគាត់ឲ្យយោបល់នឹងគឺត្រូវហើយប្រិយមិត្តខ្ញុំសូមមើលម៉ោងបន្តិចណាបាទអូខេឥឡូវសូម10នាទីទៀតចុះបាទ10នាទីទៀតគឺយើងបញ្ចប់10នាទីអាចបានពីសំណួរដែរខ្ញុំព្យាយាមអានសំណួរប្រិយមិត្តសិនដោយអត់ន័យសោះបាទអរគុណលោកគ្រូច្រើនណាស់ដែលបានបញ្យលឲ្យខ្ញុំយល់ច្រើនហេងសុផាតជម្រាបសួរមៃមីសានីអានន្តរត់តុកនៅបារាំងក្រាន់បើជាងមេឃុំទៅខ្មែរការងារដែលយើងធ្វើទៅអត់លួចគេអត់ប្លន់គេសុចរិតប្រាក់ខែគេឲ្យ1000យើងយក1000 2000យក2000 300យក300 8ម៉ោងយើងធ្វើការអានឹងវាថ្លៃធ្នូជាងហ៊ុនសែនឆ្ងាយណាស់ណាបើសិនជាខ្ញុំធ្វើការរត់តុកនៅប្រទេសបារាំងហើយណាហើយខ្ញុំជិះម៉ូតូឬជិះកង់ម្ចាស់ត្រឹមត្រូវប៉ុន្តែបើសិនជាខ្ញុំធ្វើការរត់តុកនៅស្រុកបារាំងណានៅស្រុកបារាំងឲ្យខ្ញុំទិញផ្ទះតម្លៃ1លានដុល្លារអានឹងគឺមនុស្សថោកទាបហើយអ៊ីនថាចឹងស្មើនឹងចោលលួចហើយឥឡូវយើងសួរមើលប្រាក់ខែ1000ដុល្លារមានលុយឯណាទៅទិញផ្ទះណែទៅទិញផ្ទះដែល1លានបើសូនតារាមានលុយនោះដូរទូរស័ព្ទស្អាតទូរស័ព្ទហូវៃចិននេះបាទហើយមិនឲ្យពិបាក live video មើលខមមិនមិនឃើញទេទូរស័ព្ទនេះអ្នកមើលឃើញគេឆ្ងល់ហើយលោកគ្រូណែលោកគ្រូ live ទូរស័ព្ទហ្នឹង live ទូរស័ព្ទម៉ាក់ណាខ្ញុំឲ្យគេមើលទៅគេសើចគ្រប់គ្នាណែប្រាំងសើចគេមើលថាអូ live ទូរស័ព្ទខ្ញុំឯក្រង់ឡើងខ្ទេចតែម្ដងហ្នឹងគឺប៉ុន្តែមិនអីទេចឹងបានថាយើងប្រើប្រាស់របស់ដែលយើងមានបាទអឹមលាហើយលុះអវសានសំនាងស្រី CNP Never Back Again ហ្នឹងឯងអើលាលាចោះបាទមិនឯងសំនាងស្រីលាលុះអវសានហ្នឹងមានន័យយ៉ាងម៉េចលាសង្គ្រោះជាតិឬសង្គ្រោះជាតិលាប៉ុន្តែសំនាងស្រីបើគាត់ថាលីលោះអវសានវាមានន័យ2ប៉ុន្តែពាក្យថាអវសានលីលោះអវសានណាគឺស្មើនឹងស្លាប់ខ្មែរយើងកណាលីលោះអវសានគឺស្មើនឹងស្លាប់បាទអញ្ចឹងមានន័យថាសំនាងហេតុអីបានជាត្រូវសម្លាប់ខ្លួនដោយសារតែគណៈបកសង្គ្រោះជាតិដោយថាបងសូមលីអូនលោះអវសានមានន័យថាសម្លាប់ខ្លួនណា
ចឹងសំណាងស្រីកុំកុំតន់ធ្វើអត្តឃាតពីព្រោះយើងរងចាំមើលគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសឲ្យប្រសើរសិនសំណាងស្រីបាទយើងកុំអើធ្វើអត្តឃាតណាសំណាងតែបើថាលីលូឲ្យវសានមិនតន់ដឹងអីផងខឹងគណៈបកសង្គ្រោះជាតិពេកយកទឹកចងកខ្លួនឯងត្រឡប់មកវិញមកមិនអីទេបាទមើលលោកគ្រូចេះច្រើនឆន្ទៈកូនខ្មែរជំរាបសួរលោកគ្រូលោកគ្រូនៅមិនដែរមិនអីទេបាទត្រឹមត្រូវបងមីសៀនវ៉ាន់មន់ជុលអូដឹមតាមពិតអ្នកតាមពិតទៅអ្នករត់ចោលស្រុកទេប្រសិនបើសង្គ្រាមមែនរុះហើយរត់លឿនចឹងតែងប់អ្នកនៅខ្មែរនោះទេត្រូវហើយសម្ដេចបាទមន់អូដឹមសម្ដេចគាត់រត់ចោលពេលចំនួនប៉ុលពតហ្នឹងគាត់រត់ទៅស្រុកយួនអមកាលណាប្រទេសខ្មែរយើងមានអ្នកដឹកនាំប្រទេសដូចគេបាទកងោកត្រូវមានការតស៊ូបាទសូនតារាចង់ញ៉ាំបាយក្រពើអត់អត់ទេខ្ញុំហូបបួសតើពុចបាទពុចអ៊ីខ្ញុំប្រាប់ហើយបើសិននេះខ្ញុំបួសគឺណែនេះបាទខ្ញុំឆាន់តែចង្ហាន់បន្លែទេបាទខ្ញុំអត់ហូបអីទេតែគាត់ចង់និយាយតែបាយក្រពើនឹងចង់និយាយជាប់គុកឬក៏ត្រូវណាបាយក្រពើបាយគេច្រាំបាយគេកើបដាក់ចានបោះឲ្យយើងស៊ីតាមប្រអួចអត់តាមប្រឡោះដែកណាតែអត់ទេអានេះខ្ញុំអត់ហូបទេបាទពុចអាយអេពុចអ៊ីចឹងណាតែពុចអ៊ីល្អបាទល្អគឺគាត់ចាប់ផ្ដើមคลายជាមនុស្សបាន 80% ហើយហើយបានថាល្អគឺគាត់ដូឌីមនុស្សយើងត្រូវចេះដូឌីពុចអ៊ីបើកណាចាក់ឌីសដដែលហ្នឹងអាហ្នឹងគឺខួរក្បាលឌីសហ្នឹងអន់ជាងខួរក្បាលឆ្កែឆ្កែហ្នឹងមិនមែនជេរទេណាពោះពាក្យឆ្កែហ្នឹងក្នុងវចនានៅក្រមជួនណាគាត់ថាអញ្ចឹងឥឡូវគាត់មានសំណួរល្អបាទគាត់សួរថាតើសូនរាចង់ញ៉ាំបាយក្រពើទេខ្ញុំថាអត់ទេខ្ញុំឆាន់បួសទេបាទខ្ញុំអត់ហូបសាច់ទេអាហ្នឹងគឺសួរអញ្ចឹងល្អកុំឲ្យអីសុលគូតសុលគូតជាប់តឌីសអត់ប្រយោជន៍មែននេះគឺคลายខ្លួនទៅជាមនុស្សអញ្ចឹងបានខ្ញុំច្រើនថាស្ដាប់ណែបងប្អូនជួងណាស្ដាប់សូនតារាកើតប្រាជ្ញាមានចិត្តទូលំទូលាយមិនមានទស្សនៈចង្អៀតចង្អល់ស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសបើបងប្អូន CPP ស្ដាប់សូនតារាញ៉ាំងឲ្យចិត្តស្រឡាញ់យុត្តិធម៌និងគុណធម៌កាន់តែខ្លាំងទៅខ្លាំងទៅអាហ្នឹងគឺជាក់ស្ដែងគឺអញ្ចឹងមែនបាទអញ្ចឹងយើងល្អហើយបាទណាលោកគ្រូសូនតារាមានចិត្តបរិសុទ្ធព្រះនឹងថែរក្សាបាទសាធុណែជំរឹះគឺ CNP សុខខឿនអ៊ូទៅបួសវត្តភ្នំសំពៅខេត្តបាត់ដំបងសំបូរយាយជីក្រមុំស្អាតស្អាតបើទៅបួសចឹងដែរទៅទៅអីបើខ្ញុំគាត់ទៅរយាយជីក្រមុំស្អាតស្អាតចាំទៅរយាយទៅការ៉ាអូខេទៅបានហើយទៅរស្រីស្អាតស្អាតទៅរយាយជីវិញទៅការ៉ាអូខេទៅណាណែទៅការ៉ាអូខេទៅវាល្អហើយបញ្ញាជានរៈមានជ័យបងស្នាលួចឆ្លោយច្បាស់ទៅលួចតកាប្រពន្ធបាទចឹងប្រិយមិត្តសូមសំនួរចុងក្រោយយើងបញ្ចប់ពីព្រោះទូរស័ព្ទអស់ថ្មហើយបាទប្រិយមិត្តណែទូរស័ព្ទអស់ថ្មទាំងពីរបាទសំទុះអញ្ចឹងអានេះគឺអស់ហើយបាទអស់ហើយសំដូរថ្មដាក់នេះម្ដងអានេះបាទអាចបាន3នាទីអីទៀតដែរបាទប្រិយមិត្តតោះយើងសុំសំណួរចុងក្រោយចុះអមខ្ញុំសំណួរចុងក្រោយខ្ញុំរើសអានតាណាទូរស័ព្ទខ្ញុំឆ្លងដាច់ពិបាកសរសេរមន់ជុលអូដឹមគេដូឌីសហើយតែមិនទាន់ឃើញលោកដូទេប្រឆាំងផ្កាប់មុខអញ្ចឹងហ
ម៉េចក៏ទៅជាគេដូរនេះហើយបើខ្ញុំនិយាយប្រហែលម៉ោងហ្នឹងគឺនិយាយមិននិយាយដដែលណាខ្ញុំដូរតែរហូតហ្នឹងណាបាទខ្ញុំដូរប្រធានបទយើងមើលប្រធានបទអូដាំមានតបធ្លាប់តាមដានលោកគ្រូទេបើសិនជាអូដាំធ្លាប់តាមដានលោកគ្រូគឺប្រធានបទពីមួយថ្ងៃទៅមួយថ្ងៃខុសគ្នាហើយនិយាយតែពាក្យសច្ចៈណាអត់មាននិយាយពាក្យដដែលដដែលទេនិយាយពាក្យសច្ចៈណាបាទហើយពាក្យថាប្រឆាំងកាប់មុខនឹងវាចេះទេមែនទេកាប់មុខនឹងគឺកាប់មុខដែលអានសភៅនេះកាប់មុខនឹងមានគុណសម្បត្តិប្រិយមិត្តមែនទេពាក្យថាអោនមុខកាប់មុខនឹងមានគុណសម្បត្តិវាយើងមើលទៅក្នុងផ្លូវវិជ្ជមានប្រឆាំងកាប់មុខល្អហេតុអីពីព្រោះប្រឆាំងកាប់មុខណាគឺវាស្មើនឹងថ្វាយបង្គំព្រះបងប្អូនដែលឃើញគេថ្វាយបង្គំព្រះផ្ងាមុខទេឥឡូវនៅក្នុងពុទ្ធសាសនាថ្វាយក្នុងពុទ្ធសាសនានិងអ៊ីស្លាមថ្វាយបង្គំដូចគ្នាគាត់អ៊ីស្លាមគេមានកលៈគេមានស្អីគេមានឈរទៅគេមានលុតជង្គង់ទៅប៉ុន្តែអាចុងក្រោយក្រាបដូចគ្នាគាត់ពុទ្ធអត់ទេពុទ្ធថ្វាយបង្គំព្រះសង្ឃមែនទេគឺថ្វាយបង្គំព្រះគឺណែជើងលុតជង្គង់ទៅដាក់ដៃឲ្យខ្ពស់ទៅហើយក្រាបក្បាលដល់កទេលក្បាលដល់ឥតដូចគ្នាហ្នឹងផ្កាប់មុខជាគុណធម៌ល្អគេហៅថាបើនៅចំនួនពុទ្ធកាលវិញគឺគេថ្វាយបង្គំក្រាបដល់ល្អងទូលីដល់ណែដល់ប្របាទាស្រាប់ព្រះពុទ្ធណាអញ្ចឹងយើងមើលណែអ៊ីស្លាមវិញនឹងព្រះពុទ្ធថ្វាយបង្គំដូចគ្នាគាត់ថាអ៊ីស្លាមគេមានបែបបត់ច្រើនព្រះពុទ្ធកាត់យកហ្មងទៅស្ទុយក្បាលទៅចឹងតែម្ដងមែនទេហ៎ប៉ុន្តែបួងសួងបើបួងសួងសុំបើបួងសួងសុំគេងើយទៅលើគេងើយទៅលើយើងគ្រប់សាសនាណាក៏ដោយតែបួងសួងគឺគេងើយទៅលើឲ្យបាត់ភ្នែកភាកច្រើនគេងើយអត់តែគេសុំគេបួងចឹងដល់យើងបន់ស្រន់មិនចឹងដែរអូយលោកហើយឬក៏ងប់ក្បាលអញ្ចឹងហ្នឹងអោនដូចគ្នាណាហ្នឹងអញ្ចឹងផ្កាប់មុខល្អបើសិនតែយើងផ្កាប់មុខជាមួយនឹងភាពយុត្តិធម៌ផ្កាប់មុខជាមួយនឹងសុចរិតភាពផ្កាប់មុខជាមួយនឹងគុណធម៌ផ្កាប់មុខជាមួយនឹងភាពបរិសុទ្ធផ្កាប់មុខជាមួយនឹងភាពល្អបរិសុទ្ធគឺល្អណាស់ដូចយើងផ្កាប់មុខថ្វាយបង្គំព្រះអញ្ចឹងអញ្ចឹងខ្ញុំទទួលស្គាល់ខ្ញុំថាខ្ញុំផ្កាប់មុខជាមួយនឹងយុត្តិធម៌ជាមួយនឹងគណៈបកប្រឆាំងដែលជានិមិត្តរូបនៃយុត្តិធម៌គុណធម៌សុចរិតភាពប្រិយមិត្តបើយើងងើយដាក់សុចរិតភាពបើយើងងើយដាក់យុត្តិធម៌បើយើងងើយដាក់គុណធម៌មានន័យថាយើងធ្លាក់នរកមនុស្សពាលហើយអញ្ចឹងល្អអរគុណណែនេះអរគុណណែមន់ជលដែលបានរំលឹកឲ្យខ្ញុំនិយាយរឿងនេះតាមពិតមន់ជលគាត់ក៏យល់ដែរបាទគាត់យល់ច្បាស់ហើយថាខ្ញុំផ្កាប់មុខមែនបាទខ្ញុំផ្កាប់មុខជាមួយបកប្រឆាំងហើយអញ្ចឹងយើងត្រូវទីនិយមន័យទៅដោយដូចខ្ញុំថាបកប្រឆាំងគឺជានិមិត្តរូបនៃគុណធម៌យុត្តិធម៌និងសុចរិតភាពដូចដែលខ្ញុំនិយាយករណីបោក5យ៉ាងមកគណៈបកប្រជាជនវាមិនមែនជាគណៈបកគុណធម៌វាហៅគណៈបកអគុណធម៌ណានេះគណៈបកទុច្ចរិតដោយសារបោកប្រាស់និយាយលៀបពណ៌ចោតគេចោតឯងតែប្រេះតែប្រដាណាហ្នឹងគឺខ្ញុំមានហេតុផលរបស់ខ្ញុំណែហើយដល់ជាគណៈបកណែអត់មានតម្លៃគុណធម៌តម្លៃសុចរិតតម្លៃយុត្តិធម៌ចាប់មនុស្សដាក់គុកទៅចាប់តាអាយុ82ឆ្នាំទៅចាប់អាគេគម្រាមផ្តិតមេដៃឈប់ឲ្យនិយាយអាគេឈប់និយាយអនោះអហើយទៅអួតថាប្រជាធិបតេយ្យបច្ចេកមតិអាហ្នឹងហើយគេហៅថាទុច្ចរិតទុច្ចរិតអយុត្តិធម៌ដល់អញ្ចឹងទៅយើងអត់ត្រូវផ្កាប់មុខទេណែផ្កាប់មុខល្អប្រិយមិត្តផ្កាប់មុខគឺដូចយើងថ្វាយបង្គំព្រះអញ្ចឹងមិនដែលមានអ្នកណាម្នាក់ថ្វាយបង្គំព្រះដេកផ្ងាពោះយកដៃយកជើងទៅខ្វាយទេគឺគេអោនក្បាលបាទ
ឲ្យដល់ហើយកាប់មុខថ្វាយបង្គំឪពុកម្ដាយក៏គេកាប់មុខដែរបាទកាប់មុខដាក់ដៃដាក់ដៃឲ្យស្មើអញ្ចឹងទៅស្មើនឹងចិញ្ចើមគឺវាទៅអញ្ចឹងអានឹងគឺជាចំណុចនឹងមួយបាទអញ្ចឹងអរគុណអ្នកប្រិយមិត្តហេតផលនៅមានហេតអ្វីបានជាលោកគ្រូជឿថាបពប្រឆាំងអាចដឹកនាំប្រទេសបានបាទបពប្រឆាំងអាចដឹកនាំប្រទេសបានយើងមើលទៅសូនារ៉ាទៅអាចដឹកនាំប្រទេសបានមានន័យថាបពប្រឆាំងអាចដឹកនាំប្រទេសបានណាបាទសំណួរនេះគឺល្អយើងត្រូវស្រាវជ្រាវដោយខ្លួនឯងមើលទៅគុណភាពគណៈបពប្រឆាំងអញ្ចឹងប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ហើយអស់ថ្មដែរហើយអញ្ចឹងខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់បើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តាខន្តីអភ័យទោសសូមបញ្ជាក់ថាទស្សនៈទាំងអស់នេះគឺជាទស្សនៈបុគ្គលរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័ននិងគណៈបកនយោបាយណាមួយឡើយសូមអរគុណសូមជម្រាបលាត្រីសួស្តី។